បាទជម្រាបសួរប្រិមិត្តទូរទស្សនិកជនជាទីមេត្រីបាទស្វាគមន៍មកកាន់កម្មវិធីគ្រប់គ្រឿងរឿងកីឡានៅពេលនេះលោកអ្នកកំពុងតែទស្សនាតាម Facebook Page របស់ My TV ហើយនៅក្នុងប្រធានបទថ្ងៃនេះដោយដែលខ្ញុំបានរាយរាប់ជាតម្រុយមកប្រហែលថ្ងៃកន្លងមកហើយថាជាការប្រកួតជាការសម្ភាសពិសេសមួយដែលខ្ញុំបាននិយាយរឿងរាវបាល់ទាត់រឿងអន្តរជាតិអីច្រើនទេគឺខ្ញុំបាននឹងសម្ភាសពិសេសជាមួយនឹងអតីតអ្នកប្រដាល់ជើងខ្លាំងមួយរូបរបស់កម្ពុជាថាពីររូបតែម្ដងបាទគឺសិទ្ធិអ្នកខ្លាំងនៅក្នុងស្រុកខ្មែរទី1គឺលោកផុនសុផលទី2គឺលោកឡាវសំណាងដែលលោកទាំងពីរជាអតីតអ្នកប្រដាល់ដែលបងប្អូនដែលតាមដានប្រដាល់នោះគឺច្បាស់ជាស្គាល់ហើយហើយអ្វីដែលសំខាន់គឺចង់ដឹងអំពីសុខទុក្ខពួកគាត់ទាំងពីរហើយសុខទុក្ខសំខាន់បំផុតគឺផុនសុផលដែលយើងបានឃើញការផុសតាមបណ្ដាញសង្គមនានាថាគាត់ដូចជាមានអ្វីធ្ពក់ជាប់បំពង់កហើយមានរបួសបំពង់កផងហើយតើបច្ចុប្បន្នគាត់សុខទុក្ខយ៉ាងណាដែរហើយរឿងរ៉ាវជីវិតរបស់គាត់យ៉ាងណាអនាគតទៅទៀតគឺនឹងប្រុងធ្វើអ្វីបន្តអញ្ចឹងខ្ញុំបាននឹងធ្វើការសម្ភាសន៍ពួកគាត់ប៉ុន្តែជាដំបូងសូម share ទាំងអស់គ្នាសិនមួយសិនឥឡូវខ្ញុំចូល My TV Facebook page ដើម្បីទាញយកនៅព័ត៌មានទាំងនេះបាទដើម្បីជូនដល់បងប្អូនអរគុណបងប្អូនគាត់ទៅចាប់ដើមភ្លាមគឺបងប្អូនអាចបងប្អូនអាចមើលបានច្រើនមែនតើខ្ញុំ copy link វិញសិនបាទអូខេអញ្ចឹងសូមបងប្អូនជួយ share បាទអូខេហើយខ្ញុំនឹងធ្វើការឆ្លើយឆ្លងជាមួយនឹងបងប្អូនតាមរយៈ comment នានាដែលបងប្អូនបានធ្វើការសួរប៉ុន្តែភាគច្រើនគឺខ្ញុំសួរច្រើនជាងបាទភាគច្រើនគឺខ្ញុំជួសួរច្រើនជាងចំនួនចងល់បងប្អូនខ្ញុំជឿថាសំណួររបស់ខ្ញុំទាំងប៉ុន្មាននឹងចំនួនចងល់បងប្អូនបានច្រើនបាទអរគុណអញ្ចឹងឥឡូវនៅក្នុងបន្ទប់ផ្សាយនៃ studio របស់ My TV Facebook page ក៏វត្តមានអ្នកទាំងពីរក៏នៅក្បែរខ្ញុំបាទស្រាប់ទៅហើយបាទអរគុណបាទជម្រាបសួរលោកសុផលហើយនិងបងឡាវសំណាងបាទជម្រាបសួរបងទាំងពីរបាទនេះបងផុនសុផលបងប្អូនដែលធ្លាប់បានស្គាល់បាទហើយនៅបំពង់កគាត់មានចោះផងបាទហើយគាត់និយាយអត់កើតទេអញ្ចឹងភាគច្រើនជាទូទៅគឺបងសំណាងនឹងឆ្លើយនៅសំណួរចំនួនបងសុផលហើយកន្លែងណាដែលបងសំណាងអត់ដឹងបងសុផលគាត់នឹងនិយាយប៉ុន្តែមាត់គាត់មហោមហោទេអញ្ចឹងយើងកាត់យល់ទាំងអស់គ្នាសុខសប្បាយទេបងសំណាងបាទសុខសប្បាយបាទបាទហើយបងផលបាទសុខសប្បាយដែរណាកាលពីមកសុខអានេះមកពេញដំបងពុកមាត់សមិមសមាមដល់ពេលបងសំណាងគាត់យកទៅកើទៅឡើងស្អាតឡើងវិញហ្មងមកកោប្រវត្តិកាត់សក់អីយ៉ាងទៅណាប៉ុន្តែគាត់អនុញ្ញាតបានទេបាទឥឡូវចូលដល់សាច់រឿងយើងបងសំណាងតើអាដើមហេតុដំបងហេតុអីបានជាធ្លាយទៅដល់បងឯងស្កាត់ទៅជួបគាត់បានហើយបានដឹងពីសុខទុក្ខរបស់គាត់បងបាទអរគុណណាស់លោកសិថាន់បាទហើយថ្ងៃនេះខ្ញុំមានឱកាសមកគ្រប់គ្រឿងរឿងកីឡាបាទខ្ញុំស្វែងរកគាត់យូរហើយបងប្អូនដោយមួយឆ្នាំចិត្តបត្តនឹងគាត់ហើយបងប្អូនក៏ចេះសួរពីសុខទុក្ខរបស់គាត់ដែរមិនមែនថាបំភ្លេចគាត់ទាំងស្រុងទេពីបងប្អូននៅជំនាន់បាទជំនាន់ឆ្នាំ2004នេះហ្នឹងគឺនៅមានវត្តមានគាត់នឹងបាទបន្ទាប់មកក៏បាត់ដំណឹងឈឹងបន្ទាប់ពីដំណឹងគាត់ថាគាត់ធ្វើអត្តឃាតហ្នឹង
បាទក្រោយពីធ្វើអត្តកិច្ចហើយក៏បានសង្គ្រោះពីសពរជនហើយនឹងអង្គការនានាបន្ទាប់មកក៏បាត់ដំណឹងឆឹងមិនដឹងទៅណាមិនដឹងទៅណាបងចេះតែរំពេថាចង់រកគាត់ណាបាទបើប្រៀបធៀបបងហើយនឹងបងផលហើយនឹងបងណាងអីខាងណាខាងណាវៃមុនខាងណាបើចំនួនគាត់មុនតិចគាត់សិស្សច្បងខ្ញុំគាត់សិស្សច្បងបាទបាទបាទការគាត់ហាត់នៅក្លឹបណាដែរការគាត់ជាកីឡាករនៅបងផលបាទអបងប្អូនដំបងអើយគឺគាត់នៅក្លឹបអប់រំកាយនៅបាត់ដំបងអប់រំកាយនៅបាត់ដំបងបន្ទាប់មកគាត់ក៏បានវាយតាមស្រុកតាមភូមិតាមជាដែនទៅក៏មកអ្នកខាង PM ក្រុងគេយកគាត់មក PM ក្រុង PM ក្រុង PM ក្រុងអាហ្នឹងនៅជាមួយបងហ្នឹងបាទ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 អញ្ចឹងក៏ក្រោយពេលដែលបាត់ដំណឹងបងក៏តាមស្វែងរកឃើញហើយចុងក្រោយតើតម្រុយពីណាមកបានជាបងដឹងហើយខ្ញុំឃើញបងផុសមកគឺគាត់នៅចំការមួយដែលគាត់ពាក់អាវប៉ារ៉ាគាត់ដើរស្រោចតំណាំបាញ់តំណាំអីចឹងទៅតើតម្រុយពីណាមកដែលបងរកឃើញហ្នឹងបងបងប្អូនថ្ងៃនេះបាទសំណួរគាត់សួរចំចំឥឡូវខ្ញុំឆ្លើយដោយត្រង់ដែរបាទចាស់ស្ដែងព្រោះស្វែងរកគឺដំណឹងបាត់ឈឹងសំបីតំណាក់ដំណងតាមទូរស័ព្ទក៏អត់ដឹងដែរហើយតាមប្រជាពលរដ្ឋក៏អត់ដឹងដែរគឺមនុស្សគាត់ហាមមិនឲ្យគេប្រាប់ហាមមិនឲ្យគេប្រាប់គេប្រាប់បាទព្រោះពួកគាត់ចង់ទៅនៅឲ្យផុតបាទហើយប្រហែលជាគាត់ខ្មាស់អៀនផងបាទហើយដែលចៃដន្យគឺខ្ញុំបានដំណឹងពីមិត្តភ័ក្ដិគាត់ចាស់ម្នាក់ឈ្មោះសំបូរបាទសំបូរហ្នឹងមិត្តភ័ក្ដិជាគេហៅថាមនុស្សចិត្តដិតជាមួយនឹងគាត់ដាច់ឡែកបងសំបូររៀបរាប់ប្រាប់ខ្ញុំថាផិនសផលនេះឯងគឺមិនអោយប្រាប់បាទមិនអោយប្រាប់ខ្ញុំឲ្យនរណាដឹងទេណាអត់អោយប្រាប់ខ្ញុំតែជាខ្ញុំមនុស្សដែលគាត់ទុកចិត្តសិស្សបងប្រកបហើយគឺបងប្អូនអនាធមមែនតើមិនដឹងថាគាត់គិតអីហើយសំបូរខ្ញុំចិត្តថាសួរនាំទៅបូតក៏ទំលាយរឿងអាត់កំបាំងនឹងឲ្យខ្ញុំប្រាប់បាទបាទបាទបានខ្ញុំមានតម្រុយទៅជួបគាត់ដល់ចំការបាទបាទនៅក្នុងព្រៃបងប្អូននៅក្នុងព្រៃនៅណានៅបាត់ដំបងឯប៉ៃលិនប៉ៃលិនយ៉ាងហ្នឹងឯងបងជាប់ព្រំប្រទល់ប៉ៃលិនបាត់ដំបងជាប់ព្រំប្រទល់ប៉ៃលិនបាត់ដំបងប៉ុន្តែគាត់ថាចូលទៅប៉ៃខាងភ្នំវែងភ្នំវែងបាទជាប់ជើងភ្នំបងពេលជួបពេលទៅដល់កន្លែងនឹងដំបងបងគាត់ឃើញគាត់កំពុងធ្វើអីគាត់ពេលដែលខ្ញុំចុះទៅគាត់ដូចថាគាត់ប្រហែលជាធ្វើការរួចអស់ហើយបាទអង្គុយអោបជង្គង់អង្គុយអោបជង្គង់គាត់តែឃើញខ្ញុំវាក់អឺស្ទុះបាទស្ទុះអោបមកយំហ្មងអត់យំហ្មងបងប្អូនមិនដឹងថាដូចម្ដាយបែកនឹងកូនអញ្ចឹងណាបាទមិនគួរថាគាត់នឹកស្មានថាខ្ញុំទៅដល់នឹងបាទនេះរឿងរបស់គាត់លាក់ខ្ញុំលាក់មិនចង់ឲ្យបងប្អូនទៅឃើញសកម្មភាពរបស់គាត់ព្រោះតែមិនដឹងថាគាត់គិតយ៉ាងម៉េចទេបងប្អូនប្រហែលជាគាត់មិនចង់រស់ឬក៏មិនទៀតឬក៏គាត់មិនចង់ឲ្យបងប្អូនដឹងពីសកម្មភាពគាត់ដែលជួបរឿងបាទជួបរឿងគាត់ជួបរឿងបែបណាឥឡូវនេះខ្ញុំមុននឹងចូលដល់កម្មវិធីខ្ញុំបានសួរនាំខ្លះៗតែឥឡូវខ្ញុំសុំសួរបន្តិចទៀតមុននឹងខ្ញុំរាយរ៉ាប់នៅរឿងរ៉ាវមួយផ្នែកនៃជីវិតរបស់គាត់បងសុផលចូលបដាលដំបូងបំផុតនៅម្លងឆ្នាំណាបងអាចនិយាយទៅខ្ញុំកាត់យល់អូឆ្នាំ96 វាយតាមខេត្តអញ្ចឹង95 96បងផុនសផលវាយរហូតចុងក្រោយបំផុតតាមឆ្នាំ2004ណាបង2004អញ្ចឹងគាត់ប្រដាល់បានជិត10ឆ្នាំ
បាទជិត10ឆ្នាំក្នុងកំឡុងពេលដែលបងផុនសផលចេញប្រឡូកនោះកាលនោះចំនួននោះពាក្យច្រើននៅវ័យនៅប៉ូលីស5បាទកាលពីកៅជាងហ្នឹងក្រោយមកដល់ពេលឆ្នាំ2003នោះមាន CTN មានប៉ូលីស3ជាងទៅបងផុនសផលគាត់វាយបានហោហែហើយការប្រកួតរបស់បងសផុនសផលខ្ញុំជឿថាមិនក្រោម200ដងទេមែនទេបងអត់ចាំដែរបងណាអាចនឹងលើសអាចនឹងលើសណាបាទបាទអឺមយ៉ាអឺនៅពេលដែល CTN បង្កើតឲ្យមានកម្មវិធីបដាលចាប់ពីឆ្នាំ2004មកបងផុនសផលធ្លាប់មកវាយនៅ CTN បានម្ដងគត់ពេលនោះវាយជាមួយរេវិរៈបាទគាត់ក៏បានទទួលជ័យជំនះលើរេវិរៈហើយគាត់ក៏តែម្ដងនឹងហើយក៏បាត់ផុនសផលចេញពីពិភពគុណតែម្ដងបាទចំនួនដែលលោកផុនសផលប្រកួតហើយកីឡាករល្បីល្បីបងប្អូនធ្លាប់បានតាមដានឯកសារមួយចំនួនហើយបាទមានអូពូថោមានជ័យកសលមានធុនសុភាមានត្រីគុណធោមានពេជ្របុណធឿនបាទចំនួននោះគឺពេញខ្លាំងមានសៅប៊ុននឿនសៅប៊ុននឿននេះក្រោយបន្តិចវិញទេបាទក្រោយបន្តិចវិញទេហើយការប្រកួតប្រជែងទាំងនោះគឺភាគច្រើនគឺចំនួននោះអត់សូវមានការប្រកួតបែបបរទេសច្រើនទេបាទគឺខ្មែរនិងខ្មែរភាគច្រើនហើយអឺបងប្អូនក៏សួរថាតើផុនសផលក៏ធ្លាប់ឈ្នះខ្សែក្រវ៉ាត់ដែរឬទេអញ្ចឹងខ្ញុំក៏បានដឹងដែរបងផុនសផលគឺស្រីងពេជ្រសីហាឲ្យតែថាវាយខ្សែក្រវ៉ាត់វាយឈ្នះបរិណមកចូលដល់វគ្គ final លេខ2បាទវាយខ្សែក្រវ៉ាត់បរិណមកចូលដល់វគ្គ final លេខ2លេខ2រហូតបាទអត់តបអត់ធ្លាប់បានខ្សែក្រវ៉ាត់ទេហើយក្រោយពេលដែលបងបាត់មុខពីពិភពកីឡាតើបងសំណាងដឹងទេថាគាត់ធ្លាប់បានប្រាប់ទេថាហេតុអីបានគាត់ជប់វាយហើយគាត់ទៅទីណាពេលនោះបងអឺបងប្អូនថ្ងៃនេះអឺចងល់ទាំងប្រមាណបងប្អូននឹងបានដឹងនៅពេលនេះបាទព្រោះបងសិដ្ឋានគាត់សួរមកដូចហោចំចំណុចដែលបងប្អូនចង់ដឹងបាទបាទឥឡូវនេះអឺខ្ញុំប្រាប់ពីសាច់រឿងរបស់គាត់ពេលដែលគាត់បាទបោះបង់ពីកីឡាផ្ទាល់គឺអានេះខ្ញុំមិនចង់ថាបើកកាយទេប៉ុន្តែខ្ញុំនឹងបើហៅខ្លះៗបងប្អូនដឹងបាទបាទអឺគាត់ក្រោយតែតាមថាវាយចាញ់ជាមួយនឹងអូតពុថងអឺតាមយកខ្សែក្រវ៉ាត់លេខ1លេខ2នៅប៉ូលីស5បាទបាទគាត់ចាញ់កណ្ដឹងគាត់បែកហើយក៏មានការស្ដីបន្ទោសខ្លះខ្លះដែរនៅក្នុងអង្គភាពនិយាយតាមត្រង់ហ្មងបាទបាទហើយគាត់ក៏មានថាទឹកចិត្តគាត់មួយបាទខូចចិត្តបាក់ទឹកចិត្តតាមមកក៏លោកគ្រូត្រឹងសុខសាយស្ដីឲ្យមែនទេមែនទេគាត់កណ្ដឹងអត់តន់ទៅដល់ត្រឹងសុខសាយទេនៅក្នុងអង្គភាពយើងមិនអាចបញ្ចេញឈ្មោះទេបាទអូខេអូខេបាទពេលព្រោះវាតែតមានហើយការបង្អាប់បន្ទោសបាទវាមានឆ្វេងវាស្ដាំប៉ុន្តែយើងចិត្តជាកីឡាយើងមិនបាច់យកចិត្តទុកដាក់ប្រហែលទេធ្វើមិនឲ្យខំប្រឹងតស៊ូឡើងបាទហើយក្រោយមកគាត់ក៏លាលែងតែម្ដងខូចចិត្តហើយត្រូវជិះមុខ PM ទៀតអាហ្នឹងធិបចឹងតែនឹងចោះគាត់នឹងប៉ុណ្ណឹងបងប្អូនព្រោះខ្ញុំបានប្រហែលខ្លះដែររឿងឈ្មោះហ្នឹងបាទតែចឹងគាត់ទៅនៅក្នុងស្រុកគាត់នៅបាត់ដំបងនៅបាត់ដំបងគាត់លែងមកលែងមកបាទលែងមកហើយក៏មានរឿងរ៉ាវបន្តបន្សល់មកហើយអឺគាត់វាយគាត់មានជំងឺបាក់ទឹកចិត្តបាទបាក់ទឹកចិត្តទៅក៏គិតអឺងអីផ្ដេសផ្ដាសទៅខ្ញុំក៏បែកគាត់ក៏មិនបានជួបគាត់បាទដល់ដំណឹងមកឮថាធ្វើអត្តឃាតខ្លួនឯងបាទអានេះខ្ញុំមិនរើកាយថាធោយ៉ាងម៉េចបានគាត់គិតដល់ធ្វើអត្តឃាតខ្លួនឯងបាទបាទបាទការដែលគាត់ព្យាយាមធ្វើអត្តឃាតខ្លួនឯងអានឹងខ្ញុំសូមអន់និយាយដើមចោមចោះណាដើមចោមចោះប៉ុន្តែ
អ្វីដែលធ្វើឲ្យគាត់ចោះបំពង់កនេះទោះបីជាបំពង់ករបស់បងភិនសផលបាទដកនឹងចេញហើយដេមកវិញក៏នៅតែនិយាយមិនកើតពីព្រោះមានមកកលៈទៀតគឺស្នាមរបួសនៅខាងក្រោមកករបស់គាត់ទៀតបាទក្រោមក៏បង្អាចលើទៅបាទកំពូនហ្នឹងបាទបាទគឺស្នាមហ្នឹងគឺវាប៉ះពាល់ដល់បំពង់កណាអញ្ចឹងគឺហូបបាយបានបាទប៉ុន្តែដកតាហើមគឺដកចេញតាមខ្យល់ខាងជាប់ខាងនេះមិនទេមិនអាចចេញតាមច្រមុះតាមមាត់ទេបាទអញ្ចឹងបើកាលណាមានអីខ្ទប់គឺគាត់ស្មើនឹងគាត់ហប់ហើយបាទហើយអញ្ចឹងគាត់តស៊ូនឹងស្ថានភាពបែបនេះបើគិតមកទល់ឥឡូវប្រហែល10ឆ្នាំនៅបងអូកើតរឿងនោះតាំងពី2004ហ្មង2006 2006អូបាទបាទរឿងនោះបើកើតឡើង2006ឥឡូវឆ្នាំ2019គឺ13ឆ្នាំហើយដែលបងភិនសផលតស៊ូក្នុងសភាពបែបនេះពេលនោះបងបានអប់គ្នារលីងរលងទឹកភ្នែកហើយបងលួងលោមគាត់បែបម៉េចបានគាត់សុខចិត្តបង្ហាញវត្តមានមកជាមួយបងដើម្បីឲ្យបណ្ដាមហាជនបានដឹងពីសុខទុក្ខគាត់ឡើងវិញបាទបាទបងប្អូនគឺពេលដែលជួបគ្នាដំបូងគ្មានអីដូចថានិយាយមិនចេញហ្មងមានតែអួរដើមកឲ្យស្រក់ទឹកភ្នែកដាក់គ្នាខ្ញុំវាមិននឹកស្មានថាមនុស្សបែរជាធ្លាប់ស្រស់បោះស្អាតបាទតែតែបដៅខ្ញុំធ្វើអីឲ្យចេះតស៊ូដល់ពេលទីបញ្ចប់ឃើញគាត់អញ្ចឹងខ្ញុំថាមិនបងឯងបដៅខ្ញុំឲ្យបងធ្វើមិនបានបាទឃើញសភាពថាការរស់នៅរបស់គាត់មើលបងប្អូនឃើញដំបងនេះខ្ញុំថតរងមកមើលស្មារតីមនុស្សឈួតនិយាយតាមត្រង់នេះសំទោសណាព្រោះសម្មែងសម្មាមដូចថាបដៅខ្លួនធ្លាក់ដល់កម្រិតសូន្យបាទខ្ញុំរស់នៅជាមួយគាត់ក្នុងប្រៃហ្នឹង3ថ្ងៃ3ថ្ងៃហ្នឹងគឺខ្ញុំលើកទឹកចិត្តគាត់លួងទឹកចិត្តគាត់ឲ្យគាត់ចេះតស៊ូឲ្យគាត់ចេះងើបឈរឡើងហើយឈប់គិតទៅហើយរឿងកន្លងផុតពីមុនមកបាទសូមឈប់គិតហើយបំភ្លេចចោលគិតរឿងសាងខ្លួនសាជាថ្មីបាទជីវិតថ្មីបាទគ្មានណាម្នាក់រស់នៅដោយគ្មានកំហុសទេប៉ុន្តែកំហុសទាំងអស់នោះយើងត្រូវតែកសាងខ្លួនឡើងវិញបាទអានឹងបានទឿនគាត់ហើយត្រូវបងប្អូនពេលដែលខ្ញុំឡាយទៅគាត់ខមមិនថាសុំឲ្យគាត់ឡើងមកពេញមកឲ្យចេះតស៊ូឡើងកុំអស់សង្ឃឹមក្នុងជីវិតខ្ញុំនិយាយរឿយរឿយគាត់ក៏ព្រមជាមួយនឹងខ្ញុំឡើងមកពេញឡើងមកពេញហើយបងប្អូននេះស្អាតទេបងប្អូននេះពីព្រោះខ្ញុំប្រហែលថ្ងៃហ្នឹងខ្ញុំនាំគាត់ពោលារហូតបាទបាទបាទទៅកាត់សក់ហើយគាត់ស្រឡាញ់សក់ PM គាត់ថាខ្ញុំថាឥឡូវកាត់ម៉ូតមិនដូចគាត់ថាកាត់សក់ PM ហើយនៅស្រឡាញ់ PM នៅតែស្រឡាញ់ PM បាទពេញដើមចប់ដូចចង់ខូចចិត្តដោយសារ PM នោះមិនតិចដែរបាទនិយាយតាមត្រង់បាត់ឈ្មោះ PM បាទទាំងខ្ញុំទាំងគាត់គឺខ្ញុំអត់ដឹងថាមូលហេតុច្បាស់លាស់ហើយព្រោះខ្ញុំក្នុងវិន័យខ្ញុំនិយាយជំរាបប្រាប់បងប្អូនថាមិនថាល្អទេប៉ុន្តែរឿងវិន័យក្នុងអង្គភាពគឺពួកខ្ញុំមិនដែរធ្វើអីខុសឆ្គងទេខ្ញុំនិយាយតាមត្រង់មកបាទពីពួកខ្ញុំអត់ដែរធ្វើអ្វីខុសបណ្ណាអត់ដឹងថាក្លឹប PM នឹងរំលាយដោយបានយ៉ាងបាច់ខ្ញុំពួកក្លឹប PM កំពុងតែរន្ទឺពងល្បីបាទនោះកងរិទ្ធអាវុធហັດរិទ្ធនីភ្នំពេញរិទ្ធនីភ្នំពេញណាមានដូចមានផលសុផាតមានអីអីហ្នឹងមានទាំងអស់បាទបាទសុផាតហើយប្រទេសទេលឹកវិបុលធីនរិទ្ធអ៊ីចឹងទាំងទៅបាទបាទបាទហើយគួរឲ្យសោកស្ដាយដែរបងប្អូនព្រោះក្លឹប PM កំពុងល្បីកំពុងតែរន្ទឺជាមួយនឹងក្លឹបអក្សរស្នងការបាទនឹងខេមរៈភូមិន្ទមាន3ក្លឹបនេះដែលប្រកួតប្រជែងគ្នាបាទអញ្ចឹងយើងតស៊ូទៅអ្វីដែលប្រងជួបជួបឲ្យបងប្អូនបាទជីវិត
្មានគ្មានអ្នកណាមួយដែលកិច្ចពីការពិតបានទេបងប្អូនបាទហើយការពិតនឹងយើងដោះស្រាយទៅបាទមានអីជួបនឹងដោះស្រាយនឹងទៅបាទឥឡូវបងប្អូនឃើញថាគាត់ស្រស់ថ្លាហើយបាទខ្ញុំនឹងសង្ឃឹមថាគាត់មិនគិតរឿងអីផ្លេះផ្លាស់ទៀតបាទបាទខ្ញុំចាប់អារម្មណ៍រឿងធំធំពីរខ្ញុំសូមទោសផងបើសិនខ្ញុំនិយាយទៅវាប៉ះពាល់អារម្មណ៍ឡើងវិញមូលហេតុដែលបងផុនសផលគាត់យ៉ងចិត្តខ្លាំងទី1បញ្ហារឿងក្នុងអង្គភាពណាបាទទី2គឺបញ្ហាគ្រួសារតើមកទួលដល់ពេលនេះបងសផលធ្វើអារម្មណ៍ល្អវិញបានហើយឬនៅបងបងអាចនិយាយតិចនិយាយទឹកខ្ញុំអាចកាត់យល់អូគាត់ចង់និយាយថាអអ្វីដែលអានេះខ្ញុំកាត់ខ្លះខ្ញុំនិយាយពីគាត់និយាយមិញហ្នឹងខ្ញុំដឹងអឺគាត់ថារឿងកន្លងទៅបាទនេះរឿងគ្រួសាររបស់គាត់តលបាទវាมันអាចថាបន្ទោសខាងណាម្នាក់ឯងព្រោះសិតតែមានកំហុសរៀងៗខ្លួនបាទអានេះខ្ញុំនិយាយកថានេះគ្រួសារបាទអញ្ចឹងគាត់ថាដល់ទៅពេលនេះគាត់ធ្វើចិត្តបានតែអ្វីដែលគាត់មិនអាចបាត់បងគឺកូនបងមាន3នាក់ប្រុសទាំង3បាទថ្ងៃមុនមកជួបកាត់ឃើញលេខពូនេះឃើញលេខពូសំណាងទេវបានន័យថាម៉េចបានន័យថាកូនអត់សូវបានជួបគ្នាញឹកញាប់មួយបងហ៎14 13 14ឆ្នាំហ្នឹងគាត់បានជួបតែហ្មងបាទគាត់បានជួបហើយថ្ងៃមុនហ្នឹងកូនគាត់កណ្ដាលហ្នឹងពេលតែគាត់ទៅរស់នៅព្រៃហ្នឹងបាទឥឡូវគាត់ធំដល់អាយុ10 12 13បាទ13 14ឆ្នាំហ្នឹងណាកូនទី2 15ឆ្នាំកូនទី1 18ឆ្នាំមែនទេបងចុះកូនទី3 14ឆ្នាំអូយកូនកន្លោះកន្លោះហើយហ្នឹងបាទហើយអត់ដែរបានជួបណាជួបទេខលមកពូសំណាងខ្ញុំកូនប៉ាខ្ញុំថាដល់រួចទៅខ្ញុំថាអ៊ុំពូកំពុងស្វែងរកផងបាទទៅនៅប៉ោយប៉ែតគាត់ទៅនៅប៉ោយប៉ែតដែរពួកគាត់បាទការសិក្សារៀនសូត្រមានដឹងនៃសុខទុក្ខកូនខ្ញុំមានម្ដាយហ៎បាទបោះបង់ចោលអញ្ចឹងថាបងប្អូនខ្ញុំចង់និយាយថាមនុស្សយើងនៅក្នុងគ្រួសារទោះយើងបែកបាក់នៅក្នុងគ្រួសារប្តីប្រពន្ធបណ្ដោយប៉ុន្តែយើងត្រូវគិតពីអនាគតកូនគិតពីអនាគតកូនបាទហើយដែលឡែកមួយទៀតមនុស្សស្រីទោះយ៉ាងណាក៏ដោយក៏គាត់នៅអប់កសោបកូននេះខ្ញុំនិយាយបាទចេញពីចិត្តខ្ញុំបាទអញ្ចឹងយើងត្រូវមានក្តីសង្ឃឹមឡើងវិញដើម្បីគិតអំពីកូនរបស់យើងបាទជួយចិញ្ចឹមគ្នាទៅជួយចិញ្ចឹមគ្នាទៅបាទអានេះការសំណពររបស់បងអូនចំពោះបងឃើញឯកូននៅស្កាត់រោតាកាត់រោហើយគាត់យំគាត់ចង់ខណឹកហើយបងឯងទឹកជ្រែកទៅឯណាដល់ចុងផែនដីមើលរត់នឹងធ្វើមិនបានអីគាត់ទៅអ្នកតំណងមួយកូនឡើងដល់ពេលកូនដឹងពីម្ណាងមកវិញឃើញឯងអត់ដឹងហើយកូននឹងយំខ្ញុំនឹកប៉ាតែមកខ្ញុំហើយខ្ញុំក៏យកកូននឹងមកដេកនៅទស្សនៈទៅឲ្យជួបគ្នាទៅបានជួបទាំង3ហើយនៅបងបានជួបទាំង3នៅជួប1ហើយជួបអាទី2ហ៎បាទជួបទី2ហ្នឹងមកនឹកប៉ាណាប៉ាទៅរួចទៅខ្ញុំជាមួយគាត់ក៏ឲ្យទូរស័ព្ទមួយទៅកូនហ្នឹងដើម្បីតំណាក់ដំណើរជាប់ទៅបន្តាបងគួរតែគិតកូនដែរអាហ្នឹងអានេះយើងជាមនុស្សប្រុសជីវិតប្របងយ៉ាងម៉េចខ្ញុំមិនសូវជាចង់ដឹងប្រមាណទេប៉ុន្តែអានេះវាខ្ញុំត្រូវទៅបង្ហាញឲ្យបងប្អូនដឹងបាទជាមិត្តរួមអាជីពអតីតមិត្តរួមអាជីពជាមិត្តភក្តិជិតស្និទ្ធអញ្ចឹងយ៉ាងណាក៏យើងជឿឆ្លាលជាមួយគ្នាដែរហើយពេលដែលបង
េលដែលបងសម្រេចចិត្តចាកចេញមិនធំទៅពិភពគុណបិះចាកចេញពីពិភពលោកទៀតបាទនៅពេលដែលបងទៅទៅនឹងតើទៅទៅនឹងកន្លែងខ្ញុំឃើញតែគាត់ដើរចំការខ្ញុំឃើញគាត់ដូចបាញ់ថ្នាំអីបងអានឹងនឹងមិនស្គាល់គ្នាទៅទៅស្ម័គ្រទៅធ្វើការឲ្យគេឬក៏គេហៅទៅឬក៏ផ្សងព្រេងបែបមិនបងបយមានដឹងរឿងនឹងច្បាស់បងផលផងនិយាយឈឹមហ្នឹងបាទអូបាទបងប្អូននេះតាមបងបោទៀតតាមបងបោទៀតបងបោហ្នឹងគឺលាក់ខ្ញុំរហូតដោយសារគាត់ហាមមិនឲ្យបងប្អូនដែលជា fan គាត់ឬជាប្អូនដឹងពីសុខបងបោហ្នឹងណាបងបោហ្នឹងត្រូវមិត្តភក្តិគាត់ហើយគេមានចំការនឹងនឹងដែរអូបាទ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 ក៏បានទៅនិយាយមួយបោគាត់នឹងនិយាយមួយបោនិយាយដើម្បីឲ្យទៅនៅប្រៃបាទបងបោគាត់មានចការនៅនាយនេះណែប៉ុន្តែគាត់ទៅសឹកទៅនៅនោះទៀតទៅជ្រើជ្រើជាងនឹងទៅទៀតអានេះគំតែខ្ញុំជិះកកាយខ្លាំងក៏អត់ដឹងថាគាត់នៅណាដែរហើយរស់មួយថ្ងៃកាត់មួយថ្ងៃកោបាទអញ្ចឹងគេថាដូរតែបាយទេបងអត់ខ្វល់រឿងលុយកាក់មានបានអីទេណាបងធ្វើម៉េចមកអើងើបឡើងធ្វើហូបបាយដេកធ្វើបងហើយអញ្ចឹងចប់ហើយអញ្ចឹងបងបាទបាទចង់និយាយថាមនុស្សមនុស្សដែលធ្លាប់មានគេឈ្មោះល្បីល្បាញគេស្គាល់ពេញផែនដីស្រុកខ្មែរហ្នឹងហ្មងបាទណាមិនស្គាល់ប៉ុនសុផលដែលឆ្លងកាត់ការប្រកួតនេះច្រើនហើយអញ្ចឹងត្រឡប់មកដល់ពេលនេះគឺរឿងរ៉ាវបងប្អូនបានដឹងខ្លះហើយចុះតាំងពីមកដល់បងប្រហែលថ្ងៃហើយធ្លាប់បានបងប្អូនណាហៅទៅជួបហៅទៅសួរសុខទុក្ខអីច្រើនទេបងបាទអរគុណបងប្អូនជនរំជាតិបាទដែលតាំងបាននៅវិស័យក្បាច់គុណបុរាណខ្មែរហើយទន្ទឹមពេលនេះខ្ញុំយកផលិតផលមកដល់ទីក្រុងភ្នំពេញក៏បានជួបបងប្អូនហើយនៅសណ្ដានចិត្តនៅទឹកចិត្តបាទដល់តាថ្លៃថ្លាបាទមិនថាតិចមិនថាច្រើនឬក៏មិនបានផ្ដល់ក៏ពួកខ្ញុំសប្បាយចិត្តបាទចំពោះនៅទឹកចិត្តបងប្អូនបាទដែលខមមិនមកហើយសួរសុខទុក្ខហើយធ្វើម៉េចឃើញការអនុសោបាទពីបងប្អូនច្រើនអញ្ចឹងបានខ្ញុំតតួចាប់ពីប្រហែលថ្ងៃហ្នឹងគឺខ្ញុំបានតតួបាទមាន10មាន20មាន50000តាមទឹកចិត្តរបស់គាត់ហើយមួយទៀតមានអនិកជននោះនៅអាមេរិកគាត់បាននេះគាត់អត់ឲ្យបញ្ចេញមុខគាត់មិនឲ្យយើងថតមិនឲ្យយើងផ្សព្វផ្សាយគឺគាត់បានជួយអណ្ដងទឹកបាទ$2,000 $2,000ជួយបាទ$2,000ហ្នឹងបាទបាទ$2,000ហ្នឹងឲ្យខ្ញុំទៅសិក្សាពីអណ្ដងហ្នឹងហើយសុំឲ្យធ្វើឲ្យស្អាតបាទមិនមែនថាធ្វើតែឲ្យបងប៉ិនសផលមួយគឺគ្រួសារនៅក្នុងសហគមន៍បាទនៅកន្លែងដែលគាត់នៅប៉ៃលិនហ្នឹងណាបាទបាទប្រើបានទាំងអស់គ្នាបងប្អូនបាទអានេះជាទឹកចិត្តដល់ថ្លៃថ្លាបាទបាទខ្វះឲ្យខ្វះបានប៉ុន្តែកុំឲ្យខ្វះទឹកអានេះគាត់ធ្វើបន់នឹងទឹកទៀតហើយនឹងចូលរួមជាមួយនឹងប្រជាជនដែលគាត់មានសន្តានចិត្តផ្ញើមកមាន10មាន20បាទខ្ញុំសូមថ្លែងអំណរគុណហើយសូមឲ្យបងប្អូនបាទជួបប្រទះនឹងសេចក្តីសុខរស់ស៊ីមានបានតជាជំនុំគ្រួសារទាំងអស់គ្នាណាបងប្អូនអរគុណច្រើនបាទបងផលពាក់ព័ន្ធជាមួយអណ្ដូងអណ្ដូងបានន័យថាឥឡូវនេះនៅក្នុងតំបន់ដែលបងកំពុងរស់នៅអត់មានអណ្ដូងទេហើយការប្រើប្រាស់ទឹកបងដួសពីណាមកដែរហើយត្រូវចំណាយពេលបែបម៉េចបងមានដឹងទេបងបងផលមកប្រាប់ខ្ញុំដឹងខ្លះបាទបាទបាទបងប្អូនពិបាកខ្លាំងបំផុតគឺបាទបណ្ដាញទឹកបាទភ្លើងយើងមកជុំឯភ្លើងយើងអាចប្រើអាគុយប្រើម៉ាស៊ីនប្រើទៀនបានប្រើទៀនអីចឹងទៅបាទបាទតែប្រភពទឹកគឺពិបាកបំផុតគឺពេលដែលប្រជាពលរដ្ឋនៅរស់នៅទីនោះគាត់ចង់ប្រើប្រាស់ទឹកស្អាត
គឺគាត់ទៅចំណាយពេលរៀងយូរដែរបើសិនជាដើរមកដូចស្មាននឹងរត់កីឡាយើងហាត់កីឡាអញ្ចឹងបាទអញ្ចឹងទៅដងទឹកពីអូបាទទឹកអូថ្លាស្អាតណាស់ក្នុងបាទបាទប៉ុន្តែគាត់ថាគាត់នៅឆ្ងាយពីអូវាពិបាកហើយបើសិនជាខែភ្លៀងវិញពិបាកហើយបើសិនជីម៉ូតូបើឥឡូវជីម៉ូតូចូលបានបាទបាទបាទអត់ទេអីចូលបានបាទបើសិនឡានខ្ពស់ហីយើងក៏ចូលបានដែរបាទបាទបាទឥឡូវតែបានជួយខាងទឹកម្ដងស្នប់មួយនេះគឺប្រជាជននៅទីនេះត្រេកអមែនតើចឹងឥឡូវអត់ទាន់មានដងទេប៉ុន្តែមានបងប្អូនសប្បុរសជនយើងគាត់ចាប់ផ្ដើមផ្ដល់នៅដងបាទចំនួន2មានបងមានដឹងថាតើជីកដងជម្រៅប្រមាណបានចេញទឹកនៅម្ដងនេះអឺតែខ្ញុំស៊ើបមុនខ្ញុំបានចេញមកនេះខ្ញុំបានស៊ើបខ្លះខ្លះដែររឿងដងទឹកពីព្រោះនៅក្នុងភូមិគេផ្សេងទៀតគេជីកដងហ្នឹងអឺប្រហែលជាខ្ទង់30ម៉ែត្រចុះទៅក្រោមអូប៉ុន្តែនៅក្នុងជាប់ជើងភ្នំវែងហ្នឹងដែលកន្លែងបងផលក៏រស់នៅហ្នឹងគឺប្រហែលជាអាចជ្រៅជាងហ្នឹងព្រោះវានៅជំនាបភ្នំវាជ្រៅតម្រុំតែចុះទៅដល់ទឹកស្អាតបាទអូបើតាមស្ដាប់ទៅបងផលគាត់មិនទៅណាពីកន្លែងគាត់នៅម្ដងទេកន្លែងនៅប៉ៃលិនហ្នឹងបានជាបងផលអឺគាត់រីករាយនឹងការទទួលជំនួយក្នុងការជីកដងក្នុងសហគមន៍គាត់នឹងមានដឹងហើយបងប្រហែលគ្រួសារឲ្យទំហំធំដែរទេដូចយើងត្រូវការបើយើងត្រូវការមកស្រួលខ្លួនហ្មងតើដងចំនួនប្រមាណគួរតែគ្រប់គ្រាន់មកអឺតាមពិតគាត់អត់ដែរមានដងហើយគាត់ពិបាកហើយគាត់សនុំពោតែដងតែមួយហ្នឹងគាត់គ្រប់គ្រាន់ហើយគាត់ប្រើរួមគ្នាទៅហើយគាត់ចេះថែរក្សាបាត់រួមទៅបាទបាទដោយទឹកចិត្តអឺបងគាត់អាយុច្រើនតែខ្ញុំហៅគាត់ហៀដែលគាត់រស់នៅអាមេរិកហ្នឹងគាត់មិនបញ្ចេញឈ្មោះបាទបាទគាត់ផ្ដល់ចំនួនធ្វើម្ដង2000ដុល្លារ2000ដុល្លារ2000ដុល្លារបានម្ដងមួយហ៎ម្ដងតាមពិតធ្វើយើងធ្វើបើធ្វើស្អាតអាចត្រឹម1500ហើយយើងចង់ធ្វើឲ្យវាមានកវ៉ាត់កន្លែងមួយកវ៉ាត់កន្លែង2000ហ្នឹងបានមិនម្ដងស្អាតទេពីព្រោះបើសិនជាយើងជីកកន្លែងរាក់វាថោកទេត្រឹម1000នេះចុះមកក្រោមបាទបាទតែកន្លែងនោះវាជ្រៅជាងគេជ្រៅជាងគេថ្មីថ្មីនេះខ្ញុំឃើញព័ត៌មានមួយបានចុះផ្សាយអំពីការចាប់អារម្មណ៍របស់លោកអុកញ៉ាស្រីចន្ទថនតើជាការពិតទេព្រោះខ្ញុំទាល់តែថាសួរពីមាត់បងតែម្ដងព្រោះខ្ញុំឃើញថាលោកអុកញ៉ាលោកនឹងចង់ត្រៀមឧបត្ថម្ភម៉ូតូមួយគ្រឿងរួមទាំងការជួយទៅជីកដងនៅក្នុងសហគមន៍របស់គាត់នោះចំនួនប្រមាណដងខ្ញុំចាំអត់បានទេតើហើយនឹងការទំនុកបម្រុងអីផ្សេងតើសូមបងជួយជំរាបជូនតិចមកបាទអរគុណអរគុណបងអង្ញាដែលបានអនុញ្ញាតឲ្យខ្ញុំនិង principal ចូលជួបជាមួយបងអង្ញាបាទមិនសមមិញដែរហើយនៅទឹកចិត្តបាទថ្លៃថ្លាសម្រាប់ពួកខ្ញុំបាទអរគុណច្រើនហើយគាត់នឹងផ្ដល់នៅបើហៅគាត់ផ្ដល់នៅទំនុកចិត្តជំរកនឹងការរស់នៅនៅឯ Skyland ហើយមួយចំនួនទៀតគាត់នឹងចុះទៅសិក្សាពាក្យម្ដងដែរបាទបាទបាទប៉ុន្តែខ្ញុំខ្លួនខ្ញុំមិនអាចសម្រេចបានទេព្រោះឲ្យគាត់គិតសម្រាប់ខ្លួនគាត់បាទបាទជីវិតរបស់គាត់បាទខ្ញុំអត់បង្ខំថាគាត់ទៅធ្វើការយ៉ាងណាយ៉ាងណីទៅធ្វើកន្លែងនេះកន្លែងនោះទេគឺឲ្យគាត់គិតសិនបាទបាទនៅទឹកចិត្តបងអង្ញាប៉ុន្តែតាមតែខ្ញុំដឹងច្បាស់គឺនៅគាត់ចង់ទៅរស់នៅក្នុងនោះហើយគាត់ចង់ជួយអកុសលដែលប្របាក់ដូចគាត់បាទបាទនៅក្នុងសហគមន៍របស់គាត់ហើយឥឡូវបានបងអញ្ញាគាត់ថានឹងជួយអណ្ដងប៉ុន្តែឥឡូវនឹងហៀដែលនៅសហរដ្ឋអាមេរិកគាត់បានជួយអណ្ដងហើយចាក់ស្ដែងគាត់ជួយបាទបាទបាទគាត់ជួយ
ឥឡូវហ្នឹងបងអញ្ញាក៏មានបំណែកមួយទៀតទៅអាចទៅជាអំណោយទៅជួយប្រជាជនរួមតែម្ដងបាទនៅក្នុងហ្នឹងតែម្ដងបាទបាទអូអញ្ចឹងឥឡូវវានៅលើការសម្រេចចិត្តពីពួកខ្ញុំឮសូថាលោកអញ្ញានឹងផ្ដល់ការងារជូនគាត់ផងបាទនឹងផ្ដល់ការងារជូនគាត់ផងអញ្ចឹងឥឡូវវានៅក្នុងការសម្រេចចិត្តតើគាត់ទទួលការងារហ្នឹងឬក៏គាត់ចង់ទៅបន្តមុខរបរកសិកម្មអាជីវកម្មកសិកម្មរបស់គាត់ជាមួយនឹងសហគមន៍នៅឯប៉ៃលិនហ្នឹងកំពុងគាត់គិតណាបាទបាទឥឡូវបងសម្រេចចិត្តទៅខ្លួនឯងបាទឲ្យបងប្អូនគាត់ដឹងអស់ពីចង្អល់ថាបងត្រូវគិតយ៉ាងម៉េចបាទអូគាត់សុំទៅគិតបន្តិចតើគាត់ថាសុំគិតសុំពេលគិតព្រោះបាទទឹកចិត្តបងអញ្ញាក៏គាត់ចង់ឲ្យការរស់នៅក្នុងទីក្រុងបាទហើយកំណត់គាត់មួយទៀតដែលខ្ញុំដឹងគឺគាត់បានថាបការពីបងប្អូនហ្នឹងយកទៅមានទិញពូជចំមន់ចំទានៅចកានោះអូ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 យដូចខ្ញុំហ្មងបងខ្ញុំជួយចិត្តចំមន់ដែរបាទបាទញ៉ាំមេមន់ផងណាថ្ងៃមិនទទួលពូជមន់មេមន់ប្រហែលនៅយកទៅបកាត់ឲ្យបងសិដ្ឋានផងក៏គាត់ខ្លាញ់ខាងចកាដែរព្រោះតាមខ្ញុំដឹងបងសិដ្ឋាននៅមានដីនៅចកាទេនៅបាត់ដបងបាត់ដបងដីមិនជាធំទេប៉ុន្តែឥឡូវនិយាយគឺមន់ទេបងមកឯងចាំកឹកគូមើលធម្មតាធ្វើមន់ធ្វើទ្រង់មន់យើងកុំធ្វើពីដៃពីអីវាមិនពិបាកក្តៅជ្រេះណាធម្មតាធ្វើទ្រង់មន់យើងប្រើឈើប្រើអស័យអញ្ចឹងអស័យអានោះមានអស័យសបោបាទសបោសបោអស័យ500,000នេះបានមកទ្រង់បានទេលេខអាចសល់ទៀតអាចសល់ហ៎បាទអេឥឡូវរឿងធ្វើទ្រង់មន់ខ្ញុំរួមចំណែកធ្វើទ្រង់មន់អូអរគុណអរគុណធ្វើទ្រង់មន់អរគុណហ្នឹងហើយធ្វើខាងផ្នែកកសិកម្មមើលទៅពីពួកគាត់រស់នៅ15ឆ្នាំហើយនៅក្នុងព្រៃអញ្ចឹងគាត់ស្វែងយល់ពីធ្វើចការបានច្រើនគាត់ថាគាត់អត់ទុនបងប្អូនគាត់អត់ទុនឥឡូវគាត់បានទុនខ្លះគាត់ចេញមកផ្នែកកំណត់គាត់ចិមមន់ចិមទាហ្នឹងហើយនៅក្នុងអត់រំខានដល់បងប្អូនអត់មានក្លិនស្អុយក្លិនអីដល់ព្រោះវានៅឆ្ងាយដាច់ស្រយ៉ាហើយវាຮູ້នៅបែបធម្មជាតិបាទបាទគាត់អាចចិមបានអានេះខ្ញុំកំណត់របស់គាត់ខ្ញុំគ្រប់ត្រដែរបើសិនជាគាត់ຮູ້ត្រឡប់នៅនោះហើយទីក្រុងឃើញថាការរីកចម្រើនប៉ុន្តែគាត់ប្រហែលជាមិនចង់ឃ្លាតឆ្ងាយពីស្រុកដែលគាត់ធ្លាប់រស់នៅបាទមើលការតិចគ្នាកន្លះម៉ោងរបស់យើងដំបូងឡើយខ្ញុំមានអារម្មណ៍ថាយើងដូចជាយើងដូចថារន្ធត់ក្នុងចិត្តដែរប៉ុន្តែឥឡូវយើងចូលដល់កន្លែងល្អឡើងវិញអារម្មណ៍ល្អឡើងវិញណាគឺមានបងប្អូនយើងគាត់សួរដែរណាគាត់សួរយើងពីលេខទូរស័ព្ទបងដែរចាំចាំបងជួយប្រាប់តិចទៅក៏លោមានបងប្អូនណាគាត់ចង់ផ្ដល់សួរការសួរសុខទុក្ខឬក៏អាចផ្ដល់ជាជំនួយអីផ្សេងផ្សេងលោកបងបងប្អូននៅទឹកចិត្តព្រោះប្រហែលថ្ងៃហ្នឹងឃើញបងប្អូនគាត់បានខលមកខ្ញុំបាទសួរសុខទុក្ខច្រើនហើយក៏បានផ្ដល់ជំនួយខ្លះមកជួយគាត់ខ្ញុំបានកត់ក្នុងនឹងដែរបាទហើយជាក់ស្ដែងហើយបងប្អូនចង់តាក់ទងមកគាត់ផ្ទាល់ជួបជាមួយខ្ញុំខ្ញុំបើកស៊ីកើនិយាយឲ្យបងប្អូនជួបជំគាត់ឬក៏ឆាតជាវីដេអូមកជួបមុខគាត់ក៏បានតាមរយៈខ្ញុំពួកខ្ញុំនៅជាប់គាត់ព្រោះខ្ញុំនៅតាមដានគាត់ចាំមើលតើការងើបឈើរបស់គាត់បានដល់កម្រិតណាអញ្ចឹងបងប្អូនតាក់ទងខ្ញុំបានលេខទូរស័ព្ទ011 333963បាទបាទ011 333963ហើយ096 8230156បងប្អូនអរគុណបាទបាទអញ្ចឹងបន្ថែមពីលើនេះខ្ញុំបាទក៏សូមអំពាវនាវបន្តបាទទៅដល់សប្បុរសជនបាទ
ក៏ដូចជាថ្នាក់ដឹកនាំបាទដែលឆ្លាញ់ប្រដាល់ដែលឆ្លាញ់វិស័យកីឡានេះហើយដែលបានដឹងលឺអំពីទុកលំបាករបស់ពិនសុផលបាទអញ្ចឹងលោកនឹងបានទទួលនៅព័ត៌មានទាំងនេះហើយថាតើមានអ្វីដែលបន្ថែមពីលើក៏សូមសំណូមពរដើម្បីជួយដល់គាត់ផងបាទគាត់ចង់បានការចិញ្ចឹមមាន់នៅក្នុងចំការគាត់ចង់មានដងដើម្បីជួយសហគមន៍នៅក្នុងកន្លែងដែលគាត់រស់នៅហើយការរស់នៅរបស់គាត់គឺជាការប្រហែលជាខ្ញុំគិតថាគឺជាការផ្ញើជីវិតទៅកន្លែងនោះចុងក្រោយបំផុតក្នុងការរស់នៅរហូតដល់គាត់ចាស់ពីព្រោះថាគាត់មិនអាចនិយាយបានទេបាទគឺគាត់ចោះបំពង់កហើយបំពង់កគាត់ដាច់មួយតង់ទៀតនៅខាងលើនឹងដែលធ្វើមិនអោយគាត់ទោះបីជាផ្ចិតមកវិញក៏មិនអាចនិយាយបានដែរអញ្ចឹងគាត់មិនអាចនិយាយបានទេគាត់បានប្រើត្រឹមតែកម្លាំងហើយនឹងបញ្ញាប៉ុន្តែពាក្យមិនមានទេបាទគាត់ថាបានមើលគ្នាមើលមាត់មហោបហើយកាត់យល់ទៅអស់គ្នាអញ្ចឹងវាជាការពិបាកដែរដែលគាត់បានតស៊ូអស់រយៈពេលជាង10ឆ្នាំកន្លងមកហើយអញ្ចឹងបងប្អូនមានសំណួរថាតើគាត់និយាយបានឬទេគាត់និយាយបានគាត់បើកមាត់មហោបបានមកខ្យល់វិធៈចេញតាមកកចេញតាមកន្លែងពងកអញ្ចឹងកន្លែងកន្លោដែលលោះឲ្យចេញចំលេងហ្នឹងគឺមិនអាចបានទេបាទអញ្ចឹងហើយខ្ញុំគិតថានឹងមានបងប្អូនជួយជឿឆ្លាលចំពោះជីវភាពហើយនឹងការគិតគូបាទព្រោះមែនតើខ្ញុំស្ដាប់ការរៀបរាប់របស់បងឡោសំណាងជាមួយនឹងការរៀបចំគោលដៅរបស់បងសុផលបងសុផលក៏អត់សូវបានគិតពីខ្លួនឯងខ្លាំងទេគឺគាត់បានគិតជារួមពួកគាត់ដឹងអំពីជីវភាពរស់នៅនៅកន្លែងតំបន់ដែលគាត់រស់នៅនឹងប្រជាជនទី1គឺខ្វះទឹកអញ្ចឹងគាត់ត្រូវការដងតែកាលណាមានដងមានទឹកប្រើបានទាំងហូបបានទាំងដាំស្លបានទាំងធ្វើការស្រោចដាំអីផ្សេងបើសិនណាជារាំងគ្មានភ្លៀងអញ្ចឹងមិនយ៉ាងដែរវាជាការជួយអភិវឌ្ឍសហគមន៍បាទហើយវាជាការងើបមកវិញនៃការដែលគាត់ចង់បញ្ចប់ជីវិតរបស់គាត់ទៅហើយបែរជាគាត់ងើបមកវិញដល់កលៈនេះគឺខ្ញុំមានមោទនភាពជាមួយនឹងបងផលមែនតើបាទឥឡូវនិយាយរឿងកូនម្ដងបងគិតមិនបងគិតថានឹងគិតមិនជាមួយកូនបងចង់ជួយគាត់របៀបម៉េចឬក៏បងចង់ឲ្យពួកគាត់ជួយបងរបៀបម៉េចឬក៏យ៉ាងម៉េចដែរខ្ញុំអត់យល់បាទអត់តន់ដឹងយល់ដល់អញ្ចឹងបាទជួយបងមកអបងប្អូនខ្ញុំកាត់នៃយល់ខ្លះពីព្រោះខ្ញុំគេថាដូចថាចិត្តរួមជាមួយគ្នាទៅហើយព្រោះខ្ញុំនៅជាមួយគាត់តាំងពីឆ្នាំ1998ម្ល៉េះគាត់អ្នកមានគុណខ្ញុំយកខ្ញុំមកពេញដំបូងគាត់អប់រំរហូតគាត់អ្នកមានគុណខ្ញុំបាទខ្ញុំមិនអាចភ្លេចបានព្រោះកំសត់កំរយ៉ាងម៉េចទេណាគាត់មិនឲ្យបងអូនខូចជាមួយឯងគេថាខូចឯងអត់ទេហាមដាច់ខាតខ្ញុំយ៉ាងម៉េចគឺខ្ញុំនៅតែកន្លែងឯងបាទអញ្ចឹងពេលដែលគាត់អស់សង្ឃឹមគឺគាត់មិនចង់មកជួបនរណាទាំងអស់សម្បីតាកូនក៏អត់ឲ្យឃើញពីដំណឹងរបស់គាត់ដែរអត់ដឹងពីដំណឹងគាត់ដែរប៉ុន្តែឥឡូវនឹងក្តីសង្ឃឹមបានបើកបាទនៅពន្លឺជីវិតរបស់គាត់ថ្មីគាត់បាននិយាយជាមួយខ្ញុំបាទគាត់ថាគាត់នឹងរឹងពឹងឡើងហើយខ្ញុំក៏បានផ្ដល់សេចក្តីគេហៅថាក្តីសង្ឃឹមមួយបាទមានតំណាក់តំណងមួយមិត្តភ័ក្តិផ្សេងៗគេរស់ស៊ីគេធ្វើចការដោយខ្លួនឯងហើយគាត់ថាឥឡូវគាត់លែងចង់ពិបាកដូចមុនហើយបាទគាត់ចង់រអ្វីដែលជាកំណត់ខ្លួនឯងហើយបានលុយខ្លះដើម្បីចិញ្ចឹមកូន
អានេះចង់នៅតែនៅបាទចិត្តចង់ជួយកូនជួយកូនឥឡូវហ្នឹងចង់និយាយថាកូនយើងត្រូវតគុតគង់គាត់មិនថាតិចមិនថាច្រើនត្រូវស្វែងរកអនាគតឲ្យគាត់ទោះយើងលំបាកប៉ុណ្ណាដោយបាទជាទឹកចិត្តរបស់ឪពុករបស់ម្ដាយបាទបាទហើយកូនទីសោះក៏អត់តមានអីជាមានពលឺទេព្រោះគាត់នៅអត់តបញ្ចប់ការសិក្សាព្រោះការសិក្សាក៏អត់តបានឃើញថាល្អប្រសើរប្រហែលទេដោយសារជីវិតបែកបាក់ជីវិតបែកបាក់ធ្វើឲ្យកូនអាសត្វអដែតមួយតែឆ្វេងមួយតែស្ដាំមួយនៅកណ្ដាលអញ្ចឹងទៅអញ្ចឹងដល់ពេលឥឡូវហ្នឹងសំខាន់គឺខ្លួនគាត់ត្រូវរឹងខ្លួនគាត់សិនដើម្បីឲ្យបាទមានអ្វីដែលជួយកូនគាត់បានតែបើសិនគាត់បដិបដោយទៀតអាហ្នឹងអស់អត់ណេទេខ្ញុំជឿថាគាត់ឈប់បដិដែរណាស់ខ្ញុំជឿថាពេលនេះបងផលគាត់នៅពេលដែលបានទៅជែកជាមួយអ្នកមានយោបល់បងផលគាត់កាន់តែកើតគណិតគាត់ថាប្រមូលអ្វីពីដើមមកវិញបងបើអារឿងអក្រក់របស់បងតលាក់ចេញទៅពួកអ្នកយោបល់មានច្រើនអញ្ចឹងយោបល់មានអីទេគឺមានធ្វើម៉េចជីវភាពបាទធ្វើម៉េចបរិងភាពមាំទាំនៅក្នុងអាស្មារតីឌួងចិត្តរបស់យើងបាទហើយកូនកូនដូចគ្នាអញ្ចឹងកូនកូនបងគាត់ចង់នៅបន្តបើមានលទ្ធភាពបងនឹងគត់គង់បន្តនេះពួកទាំង3គាត់នៅរៀនទាំង3មែនទេបងនៅរៀនតែមួយទេទី1ទី2ទី3ទី1នៅរៀនទី2ទី3អត់ទេឃើញទេអញ្ចឹងនេះជាអ្វីដែលចំណល់របស់បងប្អូនគេបាទដោយសារភាពទុនជ្រាយរបស់មេកូសាបានធ្វើឲ្យកូនចៅអាសត្វអណ្ដែតសំបីតារៀនក៏មិនបានចូលរៀនទេសាលារៀនគេមានគេការអភិវឌ្ឍគេមានបាទគ្រប់កន្លែងទាំងអស់ហ្នឹងប៉ុន្តែហេតុតែបែកបាក់គ្រួសារកូនអត់បានរៀនម្ដាយក៏រលួយមិនបានគត់គង់កូនបាទម្ដាយគាត់ទោះយ៉ាងណាក៏ដោយមិនថាបងប្រុសខុសឬក៏បងស្រីខុសប៉ុន្តែទឹកចិត្តម្ដាយនៅតែអោបកសាប់កូនហើយនឹងជីដូនជីដូនបាទជីដូនណាម្ដាយរបស់គាត់ផ្ទាល់អ៊ំគាត់យកកូនគាត់ទៅចិញ្ចឹមដែរម្នាក់ដែរនេះខ្ញុំដឹងណាបងបាទអញ្ចឹងឃើញទេបងខ្ញុំស្មានតើកូនបានរៀនទាំង3ឥឡូវដឹងពីមាត់គាត់ហើយបាទកូនរៀនបានតើបងមួយអា២ទៀតបានរៀនឃើញទេនឹងឯងបងស្គាល់ឈ្មោះជីបចន្ទថាទេគាត់តែងតែនិយាយថានឹកណាស់សម្លាញ់បង្ហាត់បដាលវិញទៅសម្លាញ់ស្គាល់ជីបចន្ទថាទេបងបងធ្លាប់ស្គាល់ទេមានគេសួរពីថាបងគួរតែផាត់បដាលវិញប៉ុន្តែមុននឹងសួរដល់ផាត់បដាលវិញឥឡូវខ្ញុំសួរសំណួរមុននឹងតិចតើកំឡុងកំហែងពូមួយពាក់ព័ន្ធនឹងការដែលយើងនេះយើងចោះកំពង់កនេះកំឡុងបងរាល់ថ្ងៃបើនិយាយពីធៀបនឹងកំឡុងពេញធម្មតាតើមានប៉ុន្មានភាគរយដែរពាក់កដាលដែរបើមានតែពាក់កដាលយើងទៅប្រហាត់បដាលមិនកើតពីព្រោះអានោះពាក់ព័ន្ធនឹងការប្រឹងកាយហ្នឹងកាយសម្បទាបាទកាយសម្បទាបងធ្វើការធួនកើតឯងហងៃហ្នឹងបោះខំប្រឹងធ្វើបាទបាទតើបងនៅមានចិត្តស្រឡាញ់បដាលចង់ដូចថាចង់រួមចំណែកក្នុងរូបភាពអីមួយនៅក្នុងវិស័យបដាលទេឬក៏វាបានធ្វើឲ្យបងភ្លេចអស់ទៅហើយនៅរឿងរ៉ាវគៀង10ឆ្នាំនេះមកបាទមិនដែលគិតទេនោះមិនដែលគិតទេអូខេអ
ារម្មណ៍ល្អស្មារតីល្អបងខ្ញុំជឿថាមានបងប្អូនសប្បុរសជនគាត់នឹងធ្វើការចែករំលែកជួយបំពេញនៅក្តីសម័យរបស់បងពិនសុផលទៀតទេយើងនិយាយគ្នារឿងបងពិនសុផលច្រើនពេកច្រើនហើយតិចចាំនិយាយទៀតឥឡូវខ្ញុំនិយាយបងឡោសំណាងវិញបងប្អូនឡោសំណាងគឺជាអតីតអ្នកបដាលមួយរូបបាទដែលមានឈ្មោះបោះសំឡេងខ្លាំងគាត់ធ្លាប់មានខ្សែក្រវ៉ាត់2គ្រឿងនៅប៉ុស CTN ទៀតផងចំនួនឡោសំណាងគាត់សិស្សប្អូនរបស់ផុនសុផលប៉ុន្តែចំនួននោះគឺពេញ3ខ្លាំងគឺអ្នកដែលវាយចំនួនផុនសុផលក៏នៅតែវាយចំនួនឡោសំណាងចឹងដែរនេះមានអីគេមានឡុងកឹមសែនមើលមានពេជ្របុណធឿនមានបឺតសំខាន់បាទតែកាលកាលបងឲ្យពេញវាយនោះបឺតខំឬក៏មិនទាន់បានដល់កម្រិតខ្ពស់ឡើយហីបងនៅមើលបងរៀបរាប់មួយចំនួននោះថាអ្នកខ្លាំងល្បាលបងឯងណាមានអ្នកគេខ្លះដែរបងចាំបានបងប្អូនអ្វីដែលខ្ញុំមើលពីផ្នែកខ្លួនឯងផ្ទាល់បាទកិលការកដែលក្បាច់គុណល្អបំផុតនោះគឺពេជ្របុណធឿននួនវិរមដែលយើងពិបាកនឹងសិក្សាពីគាត់វាយជាមួយគាត់បាទអញ្ចឹងបងប្អូនដឹងស្រាប់ហើយកន្លងមកថាដៃគូណាជួបជាមួយពេជ្របុណធឿនគឺខ្លោចតែម្ដងប៉ុន្តែខ្ញុំមិនដែលបាក់ទឹកចិត្តទេបាទមិនដែលបាក់ទឹកចិត្តពេលដែលខ្ញុំឮដំណឹងថាគេផ្គូជាមួយខ្ញុំនឹងពេជ្របុណធឿនដោយសារខ្ញុំបណ្ដោកក្នុងវិស័យបដាល់ហើយខ្ញុំលះបង់នឹងការខ្លាចអស់ហើយបាទហើយមិនមែនឈ្នះពេជ្របុណធឿនដោយងាយស្រួលទេបងប្អូនបាទគឺខ្ញុំសិក្សាពីប្រវត្តិរបស់គាត់សិក្សាពីក្បាច់គុណរបស់គាត់ស្រាវជ្រាវនៅចំណុចខ្វះខាតរបស់គាត់ត្រង់ណាខ្លាំងត្រង់ណាយើងយកមកអនុវត្តនៅពេលវឹកហាត់អញ្ចឹងការជួបដំបូងមួយពេជ្របុណធឿនគេបានបង្អាប់ខ្ញុំគេថាទៅមរុទ្ធទេបាទថាមិនអាចឈ្នះពេជ្របុណធឿនទេព្រោះពេជ្របុណធឿនល្អក្នុងល្អប៉ាកែមែនតើខ្ញុំទទួលស្គាល់ថាគាត់ល្អខ្លាំងណាស់ប៉ុន្តែល្អប៉ុណ្ណាដែរបើសិនយើងយកចិត្តទុកដាក់នៅពីបល្អរបស់គាត់នឹងបាទយកមកអនុវត្តខ្លួនឯងតដែបាទមុនដឹងស៊ីយើងក៏ពិបាកដែរបងប្អូនខ្ញុំជឿជាក់ព្រោះខ្ញុំហាត់បាទបាទខ្ញុំមិនមែនរំពឹងលើសំណាងទាំងស្រុងទេគឺបាទរំពឹងការហាត់របស់យើងបងប្អូនបើហាត់ឲ្យខ្លាំងទៅទោះចាញ់ក៏ល្អមើលដែរហើយបើចាញ់ជាមួយនឹងកីឡាករល្បីក៏យើងមិនអីដែរតែបើយើងឈ្នះគឺយើងមានឱកាសបងពេលនោះប៉ះពេជ្របុណធឿនប្រហែលដងការប្រកួតរបស់នោះដាល់ពេជ្របុណធឿនម្ដងហើយបងសិស្សច្បងនួនបរំ2ដងនេះបាទមែនតែនទៅតាមពិតខ្ញុំស្គាល់បងឡាវសំណាងតាំងពីខ្ញុំមិនទាន់ធ្វើវិធីកមកម្លេះកាលនោះនៅសាលាស៊ីសវ័តគេទាត់មីឡូមីអីចឹងណាហើយខ្ញុំទៅអ្នកថតនឹងបាទខ្ញុំជួបបងកណ្ដឹងបងនៅសាលាស៊ីសវ័តដែលដូចថាម៉ៅផ្នែកទទួលការផ្ញើកង់ម៉ូតូហ្នឹងណាក្រោយមកខ្ញុំក៏បានរាប់អានគ្នាជាមួយបងឡោសំណាងគឺចេះតែដឹងរឿងរ៉ាវបងហូហែរហូតមកបងក្រៅពីខ្សែក្រវ៉ាត់2នៅ CTN តើមានខ្សែក្រវ៉ាត់នៅតាណាទីទេឬក៏មេដៃអីអីនឹងប្រចាំទូទាំងប្រទេសអីចឹងណាបងបងប្អូនពេលដែលខ្ញុំនេះនិយាយពីការបាត់បង់មួយឆ្នាំមុនវិញមិនទាន់លេងសាកបាត់ CTN បាទគឺខ្ញុំជួបជាមួយកីឡាករបឺតខាំនឹងនិយាយការពិតគឺខ្ញុំមិនពិបាកវាយជាងពេជ្របុណធឿនទេ
បាទព្រោះបុតខំក៏គាត់កំពុងអភិវឌ្ឍខ្លួនឯងកំពុងតែដាប់ដាមល្បីឈ្មោះតិចតិចហើយតែប៉ិតខ្ញុំត្រូវជួបជាមួយនឹងបរទេសទេប៉ុន្តែលោកគ្រូត្រឹងសរសៃគាត់បានឲ្យខ្ញុំនឹងគេហៅថាវាយមុននឹងវាយបរទេសវាយមួយក្បាលសិនទៅដើម្បីឲ្យរស់ដៃរស់ជើងបាទបាទតែចៃដន្យខ្ញុំជួបមួយបឺតខំគឺក្បាច់គុណគាត់ក៏លះលហួនប៉ុន្តែគាត់ស្រាគាត់ស្រាខ្ញុំបានប្រកួតជាមួយគាត់ហើយវាយមួយគាត់ទៅដេញតតគាត់ទៅគាត់ក៏នេថារាប់ក្នុងប្រមាណទឹកចឹងដែរបាទបាទចៃដន្យគឺខ្ញុំតតចូលកែងដៃនៅចុងទឹក3បងប្អូនហើយផេះប្រអប់ជើងផេះប្រអប់ជើងផេះប្រអប់ជើងអានេះចាប់ទៅថាវានិស័យយើងបានតម្ដឹងព្រោះអាកាសបឺតខំកន្លងទៅពេលនោះគឺមែនគេថាពេលដែលគាត់ឈ្នះខ្ញុំហើយគាត់ចាប់ដើមប្រឹងប្រែងកាន់តែខ្លាំងទឹកចិត្តទឹកចិត្តកីឡាដូចខ្ញុំនិយាយមួយពេញរឿងពេញធឿនខ្ញុំឈ្នះមួយពេញធឿនខ្ញុំល្បីខំឈ្នះខ្ញុំគាត់មានទឹកចិត្តគ្នាបាទទោះចាញ់ខ្ញុំក៏គាត់នៅអីបាទអញ្ចឹងវាកីឡាវាតែងតែមានឈ្នះមានចាញ់បងប្អូនប៉ុន្តែយើងមុននឹងចាញ់ឲ្យវាល្អមើលដែរបាទកុំលុំលុំបាទឡើងតវ៉ៃយកតលុយអត់មានទេគឺលះបង់គ្រប់បែបយ៉ាងលះបង់ពេលវេលាបាទថែសុខភាពគឺដឹងតែពីប្រឹងវឹកហាត់ហើយសម្លឹងមើលដៃគូរបស់យើងថាតើចំណុចណាដែលខ្វះខាតចំណុចណាដែលគេខ្លាំងមិនមែនចេះហាត់ឡើងទៅវាយទៅហើយវាយឲ្យមានក្បាច់មានក្បោតដែរព្រោះយើងវាយទាំងបារោក៏ប្របាក់មើលដែរព្រោះក្បាច់គុណគាត់ខ្លាំងត្រង់ចំណុចនេះខ្ញុំធ្លាប់បានជួបពិភាក្សានិយាយលេងជាមួយនឹងលោកគ្រូត្រឿងសរសាយថ្មីត្បិតតែគាត់ទទួលមរណភាពក៏ពិតមែនអឺបងមិនធ្លាប់នៅហាត់ជាមួយគាត់ដែរមែនទេបាទលោកគ្រូគាត់និយាយថាក្មួយឲ្យដឹងឯងមកអ្នកគ្រប់វិន័យនៅក្នុងក្លឹបឡាវសំណាងកាលនោះមានបងលីចម្រើនមានអីចឹងណាបងចម្រើនកាលនោះគាត់ផ្ទះកំភ្លៀងបងលីចម្រើនគាត់ផ្ទះផាំងផាំងផាំងព្រោះហេតុអីហ៎មកយឺត10នាទីបាទកាលនោះខ្ញុំទៅថតកម្មវិធីជីវិតអ្នកបដាលគាត់ថាវិន័យគឺជារឿងសំខាន់ហើយគាត់បានសរសើរបងឥឡូវខ្ញុំចង់ឲ្យបងជួយផ្ដល់ចំបល់ទៅដល់បងប្អូនទស្សនិកជនក៏ដូចជាកីឡាករបដាលបាទតើដើម្បីឲ្យយើងខ្លាយជាអ្នកបដាលដែលម្នាក់ដែលល្អបើទោះបីជាយើងមិនអារឿងកម្រិតឡើងទៅមុខទៀតវាជារឿងនៃការវាយបន្តបន្តតើដើម្បីធ្វើម៉េចតម្រង់ផ្លូវឲ្យយើងជាអ្នកបណ្ដាម្នាក់ដែលល្អតើយើងត្រូវធ្វើម៉េចខ្លះយើងជាអីខ្លះបាទអរគុណបាទអឺលោកស៊ីថាន់គាត់សួរចំណុចដែលខ្ញុំចង់រើកាយរឿងហ្នឹងព្រោះខ្ញុំក៏ចង់ប្រហាប់ដល់បងប្អូនជំនាន់ក្រោយព្រោះឥឡូវហ្នឹងបោះទូទួក៏ច្រើនថវិកានៅតម្លៃខ្លួនក៏បានច្រើនគឺជាឱកាសរបស់បងប្អូនហើយបាទគឺជាឱកាសអញ្ចឹងទន្ទឹមនឹងយើងចង់ខ្លាយជាអ្នកល្បីគឺយើងហ៊ានលះបង់បាទគ្រប់បែបយ៉ាងបាទលះបង់យ៉ាងម៉េចបាទយើងត្រូវមានវិន័យអត់ធ្មត់ហើយប្រឹងប្រខាត់បាទมันអាចដើរលេងទៅពីទៅពីมันអាចចប់ពីប្រកួតមកជុំគ្នាផឹកស្រាបាទដើរលេងបាទទៅលិចទៅកាត់តាមអំពើចិត្តទេបងប្អូនពីព្រោះខ្ញុំមិនហ៊ានថាអួតតសើរដល់ខ្លួនឯងពីព្រោះការដែលខ្ញុំវាយខ្ញុំនៅហាត់គឺខ្ញុំគោរពវិន័យជាងគេហើយខ្ញុំនិយាយចឹងនិយាយឲ្យត្រង់ហ្មងព្រោះបងប៉ិនសផលគាត់អ្នកណាបបួលខ្ញុំដើរលេងគាត់បានហ្មងនេះខ្ញុំជឿពីព្រោះលោកគ្រូធូរសរសើរប្រាប់ខ្ញុំផ្ទាល់មាត់បានខ្ញុំហ៊ាននិយាយចឹងខ្ញុំនេះខ្ញុំនិយាយបាទខ្ញុំមិនដែរថាប៉ះពាល់នៅចិត្តសូរ៉ាចិត្តស្រវឹងពេលដែលខ្ញុំនៅប្រកួត
បាទបាទគឺខ្ញុំអត់ដែរប៉ះទេបងប្អូនហើយបារីក៏ខ្ញុំអត់ធ្លាប់ជក់ដែរគឺខ្ញុំធ្វើម៉េចយើងចប់ពីប្រកួតយើងត្រូវមានឋានអាវៈបុរាណរបស់យើងមានបល័យមានស្អំមានអីថែខ្លួនសុខភាពខ្លួនដើម្បីឲ្យយើងវាយបានយូរបាទមិនមែនចុះមកហើយនាំគ្នាទៅហូបស្រាបឹកស៊ីបាទដើម្បីខ្លះឃ្លាយដល់ប្រើប្រាស់ឋានញៀនទៀតបាទមែនការពិតបាទបាទចំនួនហ្នឹងបងមហកលាករខ្លះខ្លះហ្នឹងក៏ដឹងដែរខ្លួនឯងប៉ុន្តែយើងមិនបាច់ទេទេព្រោះឥឡូវសម័យឥឡូវគេមិនអាចឲ្យបងប្អូនក្មេងៗនឹងធ្វើប្រេបដាស់បានទេបាទបាទប្រគួតគេត្រួតពិនិត្យសុខភាពបាទសុខភាពបាទអញ្ចឹងខ្ញុំអីទេគ្រាន់ថាបើចង់ខ្លាយជាកលាករដល់ល្បីម្នាក់គឺហ៊ានលះបង់នឹងពេលវេលាគឺវិន័យគឺកាន់ភ្ជាប់បំផុតគឺវិន័យបាទវិន័យថែសុខភាពខ្លួនឯងមិនកាលណាយើងហាត់ខ្លាំងហើយភាពជឿជាក់របស់យើងមានហើយតែបើយើងអត់ហាត់ទេវាយនៅលើរីងគឺអត់ជឿជាក់ខ្លួនឯងទេបាទបាទអត់ជឿជាក់ទេมันហ៊ានបញ្ចេញនៅអាវុធបាទទាំងស្រុងគឺនៅលាក់បាំងលាក់បាំងតែអញ្ចឹងទៅបន្ទូឯងបើសិនយើងមានកម្លាំងយើងមានបញ្ញាបាទកម្លាំងបូកមួយបញ្ញារួមផ្សំជាមួយនឹងបច្ចេកទេសរបស់យើងបាទហើយមិនមែនបងប្អូនមិនមែនបងប្អូនអានេះខ្ញុំសូមផ្ដាំទៅបងប្អូនតែជាបងប្អូនជំនាន់ក្រោយគាត់សូមឲ្យគាត់ហាត់នៅតិចនិចឲ្យបានច្រើនតិចនិចបាទបាទតិចនិចនឹងក្បាច់សម្រាប់បាទក្បាច់សម្រាប់ណាមួយឲ្យច្បាស់លាស់ទៅបាទបបោការចំណន់ខ្ញុំវាយខ្ញុំប្រើត្រង់ព្រោះខ្ញុំវាយបានលុយតិចបើសិនចំណន់ឥឡូវខ្ញុំអូខ្ញុំប្រឹងបាទប្រឹងរត់ប្រឹងហាត់មែនតើបាទបាទលុយវាយបានលុយមួយខែណាមួយខែអត់ណាស់ក៏បាន2000ដុល្លារដែរឥឡូវនេះប៉ុស្តិ៍ទូទៅឡលប្រាក់រង្វាន់ធំធំហ្នឹងឥឡូវបានគ្រាន់តែឲ្យមិនមែនប៉ុណ្ណឹងទេបងប្អូនគឺនៅអភិវឌ្ឍតទៅមុខទៅទីកាន់តែច្រើនហើយអញ្ចឹងយើងបើសិនជាបងប្អូនដែលចង់ល្បីចង់រសាក្បាច់គុណបរិញ្ញខ្មែរបាទណ៎ណាដែលជឿជាក់ហើយថាចង់មកជាមួយគុណខ្មែរខ្ញុំជឿជាក់ថាទៅថ្ងៃមុខបងប្អូនៗនឹងមានអនាគតនឹងមានអនាគតបាទព្រោះឥឡូវទំនើបបាទសម័យទំនើបហើយយើងវាយបានចេញក្រៅស្រុកទៀតបានលុយច្រើនបាទអូខេមើលបងបងបងខានវាយប្រហែលឆ្នាំហើយបងវាយចុងក្រោយបំផុតមកទល់ឥឡូវនេះបានឆ្នាំហើយខ្ញុំឈប់ពី40កវ៉ាត់ឆ្នាំ2006មិនស្គាល់តែអិនលេងឆ្នាំជាងដែរហើយបងឆ្នាំជាងហើយកំឡុងពេលហ្នឹងបងក៏បានទៅធ្វើអាជីវកម្មអីផ្សេងផ្សេងទៅតាមលទ្ធភាពដែលបងធ្វើបានទៅហ្នឹងខ្ញុំឃើញដូចជាមានរថឡានផងដឹកភ្ញៀវផងរោស៊ីនេះនោះផងអាចទៅធ្វើជាងណាបងបងអូនមិនមែនថាយើងមានបានអីទេគ្រាន់ថាយើងអ្វីដែលយើងដួយើងងើបឈើឡើងវិញមកហើយពិបាកក៏មិនបាច់ចាំស្រេចត្អូនត្អែពេកទេបាទកុំបាច់ទៅត្អូនត្អែពេកទេហើយនឹងយើងខ្លួនឯងទេបាទបាទខុសត្រូវយើងសាងខ្លួនឯងទៅបាទខ្លួនឯងជាអ្នកធ្វើអីយើងដឹងខ្លួនឯងច្បាស់ហើយអញ្ចឹងបាទណ៎ណាក៏មានកំហុសដែរបាទខ្ញុំក៏មានកំហុសបងផិនទៅផលក៏ធ្លាប់មានកំហុសអញ្ចឹងគាត់ថាកំហុសនឹងយើងយកមកពិចារណាហើយគិតទៅថាត្រូវទៅធ្វើផ្លូវណាដែលត្រូវបាទបាទតើបងឥឡូវមានចំណាប់អារម្មណ៍ចង់ប្រឡូកក្នុងពិភពបដាលវិញទេដូចថាតាមរយៈទៅធ្វើគ្រូបង្ហាត់នៅក្លឹបណាមួយឬក៏ទៅធ្វើជាមន្ត្រីរបស់សហព័ន្ធឬក៏ធ្វើជាការបង្កើតក្លឹបខ្លួនឯងបងមានគម្រោងទេបងកងឯងអរគុណលោកស្ថានសួរចំអីចំចំហ្មងអានេះចំបាទពីព្រោះ
រយៈពេលប្រហែលខែនេះដោយចាប់អារម្មណ៍ដូចថាខ្ញុំមិនសូវជាផុសរឿងប្រហែលនេះព្រោះខ្ញុំលាក់ទុកចិត្តយូរដែរទុកក្នុងចិត្តយូរអញ្ចឹងខ្ញុំបានផុសរឿងកីឡាមួយរយៈនេះក៏បងប្អូនគ្រប់គ្រងហើយខមមិនមកសួរសុខទុក្ខខ្ញុំពីរឿងថាគោបំណងថាលោកគ្រូអាចបង្ហាត់សិស្សបាទអាចបើកក្លឹបខ្លួនឯងយ៉ាងម៉េចយ៉ាងម៉េចឥឡូវខ្ញុំប្រាប់ហ្មងបាទឥឡូវហ្នឹងមានការគ្រប់គ្រងពីបងប្អូនបាទមិនចង់ឲ្យខ្ញុំនឹងលាក់ទុកនៅបាទអឺដែលក្បាច់គុណរបស់យើងបាទបាទរបស់ល្អរបស់យើងយើងគ្រប់ចោលធ្វើអីបាទថាយើងល្អប៉ុន្តែក៏មានអាវុធណាមួយសម្រាប់ឲ្យបងប្អូនចម្លងដែរឥឡូវហ្នឹងគោបំណងរបស់ខ្ញុំគឺខ្ញុំមានកម្រោងហើយដោយសារមានបងប្អូនក៏ជួយ sponsor ខ្លះខ្លះដែរបាទទន្ទឹមនឹងគឺគាត់សំណពរឲ្យខ្ញុំបង្កាត់ក្លឹបដោយខ្លួនឯងជាក្លឹបឯកជនមួយបាទដោយមានជំនួយពីសប្បុរសធម៌តិចតួចមកចូលរួមជាមួយនឹងបងប្អូនប៉ុន្តែឥឡូវខ្ញុំបានដីនៅខេត្តបាត់ដំបងតែបងគាត់ជាអ្នកសធម៌មួយដែរគាត់មានដីនៅចិត្តបាត់ដំបងហ្នឹងបាទបាទគាត់ផ្ដល់ដីហើយនឹងសាងសង់រោងឲ្យទៀតបាទនិយាយទៅធ្វើយ៉ាងម៉េចឲ្យកើតជាក្លឹបបដាលមួយដែលមានបដាលមួយសម្ភារៈចែកទេគ្រប់គ្រាន់ហ្នឹងបងបាទហើយក្លឹបបដាលមួយមួយយើងមិនអាចថាយើងម្នាក់ឯងគ្រប់គ្រងបានហើយផ្ដល់តែបច្ចេកទេសម្នាក់ឯងនឹងឲ្យសិស្សបានទេគឺយើងមានគ្រូជំនួយបាទបាទប្រហែល2ទៅ3នាក់ដើម្បីជួយកិច្ចការងាររបស់យើងបានឲ្យបានវាជោគជ័យបាទក្លឹបមួយមួយមិនអាចធ្វើបានតែម្នាក់ឯងទេតោះតែចូលរួមបាទមានការចូលរួមបាទហើយខ្ញុំសង្ឃឹមថាខ្ញុំជ្រើសរើសនៅប៉ែកខាងលិចនៃបាត់ដំបងគឺខ្ញុំគិតថាធនធានកីឡាករនៅប៉ែកខាងលិចច្រើនបងប្អូនបាទច្រើនអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូននឹងលើកស្ទួយហើយនឹងគ្រប់គ្រងនឹងជួយដល់វិស័យកីឡាគុនខ្មែរបាទខ្ញុំនឹងតាក់ទងបងសិដ្ឋានផ្ទាល់ជាប់បាទតើខ្ញុំគិតដែរបើសិនជាបងគិតនឹងបង្កើតតើបងនឹងគម្រោងបង្កើតនៅប្រហែលយូរទៀតទេឬក៏ឆាប់ឆាប់នេះដែរបងបងប្អូនឥនេះខ្ញុំចេញពីការសម្ភាសបាទពីលោកស៊ីឋានទៅគឺខ្ញុំចេញដំណើរទៅបាត់ដំបងតែម្ដងចេញដំណើរពីនឹងទៅបាត់ដំបងសិក្សាពីឥណ្ឌងយកព័ត៌មានពីរបាយការណ៍បាត់ធ្វើឥណ្ឌងផលផងបាទទៅធ្វើឥណ្ឌងឲ្យបងផលហើយនឹងរៀបការជូនសប្បុរសជនដែលគាត់ជួយបាទឧបត្ថម្ភមកបាទបាទឲ្យច្បាស់លាស់ព្រោះយើងត្រូវធ្វើអីឲ្យច្បាស់លាស់ជាមួយនឹងបងប្អូនដែលគាត់ពងតាតាមដានបាទយើងមិនអាចធ្វើអីលាក់បាំងបានទេបងប្អូនអញ្ចឹងខ្ញុំចេញទៅខ្ញុំចំណេញមាន2ទី1ខ្ញុំទៅដល់ខ្ញុំស៊ើបពីកីឡាករនៅបាត់ដំបងបាទនៅតាណាខ្លះតាណាខ្លះហើយនឹងចាស់ដែរជំនាន់ពួកខ្ញុំជំនាន់បងផលិតផលអីដូចក្រសភរដូចលឹកវិបលបន្ទេសរាយចៅចែកអាំងខ្ញុំត្រូវប្រមូលហើយទៅសុកទុកជាប់បន្តតើគាត់នៅរស់នៅយ៉ាងម៉េចមិនមែនថារើតបងផលិតផលមួយទេនៅរៀមច្បងយើងច្រើនទៀតបាទបងប្អូនថាសួរចង់ដឹងក្រសភរខ្ញុំដឹងទៀតខ្ញុំអាចទៅរើដល់ក្រសភរតើក្រសភររស់នៅយ៉ាងម៉េចប៉ុន្តែបាទខ្ញុំនឹងធ្វើបន្តបន្សល់បាទបើមកជាហ៊ានទៅមកជាហ៊ានណាបាទអញ្ចឹងបានន័យថាបងឡាវសំណាងគាត់អារម្មណ៍មិនទៅណាឆ្ងាយពីពិភពបដាលទេបាទជាង10ឆ្នាំដែលគាត់បានដកឃ្លាពីពិភពបដាលដោយសារតែគិតថាគាត់ចង់មានជីវភាពធ្វើការងារផ្សេងផ្សេងព្រោះថាគាត់យល់ថាគាត់រៀងកណាស់បន្តិចតើឲ្យគ្នាមិនជំនាន់ក្រោយឡើងមកបដាលអញ្ចឹងឥឡូវបេសកកម្មគាត់ជាបន្តទៀតនេះគឺទៅមើលនៅក្នុងតំបន់ដែលបងផិនសផលនោះនៅជំនួយដែលគាត់បានទទួលមកគឺទៅសិក្សាអំពីការជីកដងហើយ
គាត់ក៏ត្រូវសិក្សាអំពីការបង្កើតក្លឹបបដាល់ថ្មីដែរខ្ញុំសប្បាយចិត្តមែនទែនបាទឡាវសំណាងគាត់វិលមកក្នុងពិភពបដាល់វិញតាមរយៈការបង្កើតក្លឹបអញ្ចឹងបងប្អូនបាទបងប្អូនដែលគិតថាធ្វើអ្នកបដាល់ធ្វើអ្នកបដាល់បានអីស៊ីធ្វើអ្នកបដាល់បានអីកើតខ្ញុំថាកន្លែងនេះគឺជាការគិតដល់កំសាកមួយបាទយើងចេះអីក៏ដោយបើចេះឲ្យពិតប្រកបចេះឲ្យច្បាស់អត់ខ្វះទេគេហៅថាលទ្ធភាពនិងជីវភាពនិងការគ្រប់គ្រងត្រឡប់មកវិញបាទហើយយើងទៅប្រៀបធៀបខ្លាំងណាស់ណាពេកធ្វើអីជាមួយនឹងក្បាច់គុណរបស់ប្រទេសផ្សេងបាទវល់តែគិតច្នៃគេវល់តែគិតគេនេះតែភ្លេចគិតតែខ្លួនឯងប្រុងធ្វើអីបាទទេបងបាទមកបងមានយោបល់យ៉ាងណាចំពោះអាការគិតជាមួយប្រៀបធៀបមួយគេប៉ុន្តែភ្លេចគិតខ្លួនឯងអំពីធ្វើជាអ្នកបដាលអ្នកខ្លះនិយាយថាធ្វើអ្នកបដាលបានអីបានកាយបាទបាទអានេះជាចំណុចដ៏សំខាន់មួយសម្រាប់ទស្សនៈបាទដែលគោបំណងខ្លួនឯងមានដងហើយបែរជាអសកម្មជាមួយនឹងគំនិតបាទបាទបាទគំនិតប្រៀបធៀបពីប្រទេសដទៃមកប្រៀបជាមួយនឹងប្រទេសយើងអញ្ចឹងយើងកុំគិតទស្សនៈបែបហ្នឹងបើសិនយើងចង់ស្នងចង់រកអនាគតដល់ខ្លួនឯងយើងធ្វើទៅបាទយើងធ្វើទៅហើយយើងធ្វើដូចបងមានប្រសាសន៍អញ្ចឹងអង្គសិដ្ឋានក៏មានប្រសាសន៍អញ្ចឹងគឺយើងធ្វើដោយឆន្ទៈខ្លួនឯងហើយធ្វើឲ្យពិតប្រាកដខ្ញុំជឿថាជោគជ័យព្រោះសម័យឥឡូវនេះកំពុងតែទំនើបហើយវាយបានលុយច្រើនណាអាចជំនាន់ដែលគិតគឺជំនាន់ពួកខ្ញុំចាស់ចាស់ហ៎បាទបាទជំនាន់ដែលគិតតែឥឡូវបងប្អូនគេវាយច្រើនលើសល់លុយបាទតើរកអីទៀតបើសិនជាយើងគិតបាទបើសិនជាយើងច្បាស់លាស់ជាមួយនឹងខ្លួនឯងចង់បង្កើតអាជីពដល់ខ្លួនឯងបាទមនុស្សខ្លះក៏មានដងពីកំណើតរបស់គាត់ហាត់ល្មមល្មមគាត់ឡើងមកឡើងមករួមសំនឹងកាយសម្បទារួមសំនឹងចិត្តរបស់គាត់បាទគេហៅមួយមន់សឡមួយមន់ជុលបងប្អូនតាំងចិត្តថាអ្នកលេងកុំខ្លាចអាវុធបាទបាទបាទកុំខ្លាចអាវុធអញ្ចឹងយើងត្រូវតហ៊ានបាទគឺមកចំហ៊ានស្លាប់ក៏ហ៊ានដែរព្រោះយើងតាំងជាអ្នកប្រកួតហើយកុំខ្លាចអសោះហើយកុំរុញរាទឹកចិត្តលំសំណពោឲ្យបងប្អូនបាទដែលចង់ប្រឡូកក្នុងវិស័យគុណខ្មែរកុំអស់សង្ឃឹមនៅពេលឥឡូវនេះគឺចាប់ដើមរីកចម្រើនហើយប៉ុស្តិ៍ទូក៏ច្រើនហើយតរណាបានបងប្អូនឥឡូវនឹងក្នុងមួយសប្តាហ៍វាយបានមិនតិចលុយហើយក្នុងមួយខែនេះនិយាយរឿងសុភ័ណ្ឌវិញហ្នឹងបាទវាយបើថាបាទអាច2000ណាបាទបាទអញ្ចឹងខ្លាំងហ៎ចាំមើលថាតដល់ចំនួនហ្នឹងគឺយើងបាទឥឡូវកីឡាករវាយស្អុយអ៊ីមផុតថាស្អុយអ៊ីមផុតចុះឡើងមកគឺយ៉ាងហោចណាស់គឺស្អុយអ៊ីមផុតក៏100000ដែរហើយ100000បើកាលចំនួនបងគឺវាយចូលដល់ចង់ដល់គូឯងចុះបាទឥឡូវចាំមើលថាជាការចាប់ដើមមិនមែនយើងឈានមកចម្រៀនដល់មេឃទេយើងបានអូខេយើងស្គាល់លុយ105,000សម្រាប់ការប្រកួតយើងអត់មានបបិសោតយើងបបិសោតកាន់តែច្រើនយើងប្រឹងឆន្ទៈរបស់យើងហើយយើងត្រូវឥឡូវរងហើយយើងត្រូវការទុនធានពេលខ្លះយើងហៅកីឡាករថាវាយកម្រិតអន្តរជាតិអំប្រមាថាឥឡូវខ្ញុំអំប្រមាថាគីឡូ60ដែលខ្លាំងកំពូលទៅខ្មែររោ4អ្នករត់ចង់បានផងគីឡូ65រោ4អ្នករត់ចង់បានផងតែបើសិនជាក្នុង1គីឡូមានអ្នកខ្លាំងនឹងចាប់ពី5អ្នកឡើងទៅ
យើងអុកឡុកបានហើយក្នុងស្រុកក្រៅស្រុកឥឡូវខ្ញុំសូមនិយាយរឿងចំណុចនឹងមួយហ្នឹងជាចំណុចមួយដែលខ្ញុំចង់និយាយខ្លាំងដែរបាទបាទបាទខ្ញុំឃើញថានៅក្នុងវិស័យគុនខ្មែរក្លឹបនៅក្នុងប្រទេសកម្ពុជាយើងគឺមានតិចតិចអូខេមានតិចអានេះមិនអាចថាអត់មានកីឡាករគឺក្លឹបដែលល្បីមានប្រហែលក្លឹបទេបាទតែខ្ញុំដឹងណាបាទបាទតែបងដាច់ឡែកបើយើងចង់ជ្រើសរើសចង់ដឹងថាបាទមានកីឡាករច្រើនយើងត្រូវបាទជួយគ្នាជួយគ្នាជួយគ្នាបាទបាទជួយគ្នាហើយតែកម្ពុជាយើងក៏មានលុយច្រើនដែរបាទអាដាមលោកអញ្ញាមានសំណពោពពោខ្ញុំថារាល់ថ្ងៃនេះមានតែក្នុងទីក្រុងភ្នំពេញទេដែលមានក្លឹបអានេះខ្ញុំសន្និដ្ឋានណាបាទបាទបាទតែខ្ញុំស៊ើបដឹងទៅនៅខេត្តមានតិចទួចមានតិចមែនតែនអញ្ចឹងខ្ញុំសំណពោដល់ដល់សម្ដេចបាទលោកជំទាវលោកអង្ញាព្រមទាំងប្រជាពលរដ្ឋយើងទាំងអស់បាទបើសិនជាបងប្អូនចូលរួមម្នាក់បន្តិចឲ្យសំណុំនេះថាសំណុំពរឲ្យខេត្តចំណុះខេត្តមួយឲ្យមានក្លឹបបណ្ដាលគុណខ្មែរតែមួយក៏បានដែរបាទអានេះជាការចាប់ផ្ដើមដែលខ្ញុំត្រូវចង់បានខ្ញុំចង់បានថាខ្ញុំគង់តែក្នុងមានឱកាសបាទធ្វើបទសម្ភាសនឹងបង្ហាញពីអារម្មណ៍ចង់បានបាទគឺខេតបាទខេតមិនចាំដល់ស្រុកទេតែខេតបាទត្រឹមសុំតែចង្វាយខេតចំណោះចង្វាយខេតនឹងគឺសុំឲ្យមានក្លឹបនៅអង្គភាពតាមមួយតាមមួយអញ្ចឹងបាទឲ្យមានទៅខ្ញុំជឿជាក់ថាបន្ទុកប៉ុណ្ណឹងអត់ធ្ងន់នេះបាទបើសិននេះគាត់ចង់ធ្វើបាទបាទអានេះខ្ញុំនិយាយត្រង់មកឲ្យគុំអត់មានប៉ះពាល់អីដល់អារម្មណ៍ឋានៈដឹកនាំឯទេគ្រាន់ថាជួងបង្ហាប់ពេលខ្លះទៅគាត់ក៏អត់បានក៏កិច្ចការងារច្រើនទៅគប្លិចរឿងហ្នឹងតែបើខ្ញុំបង្ហើបទៅឥឡូវគាត់ពិចារណាដូចថាខេត្តមួយត្រូវមានក្លឹបមួយបាទឲ្យវាសំរុំទៅហើយយើងគប់គង់ទៅឲ្យចំណុះខេត្តហ្នឹងគប់គង់ទៅខ្ញុំជឿជាក់ថាមានគ្រូទៅបង្ហាត់បាទបាទហើយមានយុវជនមកហាត់មានបងប្អូនមានមិនអត់ទេហើយសំខាន់គឺយើងមានអាហារហូបចុកគ្រប់គ្រាន់ការស្នាក់នៅសំរុំទៅគាត់ទៅហាត់ហើយបាទគាត់ទៅហាត់ហើយនិយាយមែនណាបើតាមខេត្តបើខ្ញុំដឹងណានៅខេត្តដែលមានក្លឹបបដាលភាកច្រើននៃគ្រូបង្វឹកក្លឹបនោះគាត់ជាអតីតអ្នកបដាលហើយគាត់ឆ្លាញ់បដាលគាត់បង្កើតក្លឹបនៅផ្ទះរបស់គាត់នៅអីយ៉ាងបាទទាំងដូចបងនិយាយជិះគឺជារឿងទលំទលាយមួយអង្គភាពបដាលប្រចាំខេត្តជាគោលមួយមកមែនទេបងបាទហើយខ្ញុំចង់និយាយថាបើសិនជាធ្វើនៅតាមខេត្តយ៉ាងហោចណាស់ក៏បានថាពីរក្លឹបក៏ល្អដែរព្រោះអង្គភាពនៅខេត្តមួយក៏មិនខ្ញុំជឿថារាជរដ្ឋាភិបាលយើងធ្វើបានព្រោះរាជការទៅគាត់ភ្លេចគាត់បានគិតតែចំណុចហ្នឹងគឺខ្ញុំនិយាយតាមត្រង់ពីចិត្តរបស់ខ្ញុំបាទព្រោះយើងចង់អភិវឌ្ឍគុណខ្មែររបស់យើងហ្នឹងហើយបាទហើយខ្ញុំជឿថាក្នុងមួយខេត្តយើងនឹងហោអ្នកដែលមានដុងផ្នែកគុណខ្មែររបស់យើងមិនអត់ទេឲ្យតែមានការគ្រប់គ្រងហើយនឹងការជំរុញច្រើនពីចំណុះខេតហ្នឹងគឺគាត់ធ្វើបានហើយហើយគ្រូដែលបាត់ពីមុនមកបាទយើងផ្ដល់ក្តីសង្ឃឹមឲ្យគាត់វិញឲ្យគាត់ទៅកាន់ខេតមួយបង្ហាត់ហ្មងទៅហើយប្រកួតប្រជែងមើលយើងយកកីឡាតាមខេតមកប្រកួតប្រជែងមើលតើខេតមួយណាខ្លាំងបើយើងគិតអញ្ចឹងកីឡាករយើងនឹងជួបបាទយើងនឹងរើសបានកីឡាករល្អប៉ិតប្រចាំប្រទេសរបស់យើងដូចស៊ីស្ថានមានប្រសាសន៍អញ្ចឹងបាទ
បើថាមកក្នុងគីឡូ65យ៉ាងហោចណាស់ក៏បានកីឡាករខ្លាំង5នាក់ដែរឥឡូវរោ65តើរោតែ3នាក់រោចង់បានផងហើយប៉ោះចាប់តែបន្តិចអស់លីដោយសារអីលោកស្ថានខ្ញុំជំរាបបន្តគឺសំខាន់គឺដោតទៅលើបាទការផ្ដល់ក្តីសង្ឃឹមនៅក្នុងខែមួយយើងប្រមូលទៅខ្ញុំជឿតែផ្ដល់ក្តីសង្ឃឹមហ្នឹងឯងតែធ្វើឲ្យគាត់នឹងគិតឲ្យគាត់ហ៊ានលះបង់ពេលវេលាគាត់មកហាត់យកអាជីពហ្នឹងមកហើយបើសិនជាមួយទៀតបើគាត់ល្បីឲ្យគាត់វាយបានស្នាដៃនឹងប្រចាំខេត្តហ្នឹងសួរតែបាទដឹកនាំខេត្តគាត់សប្បាយចិត្តទេគាត់មានកីឡាខេត្តមកគាត់គាត់អ្នកក្រុមការគ្រប់គ្រងមកគាត់បាទប្រកួតប្រជែងមកមានស្នាដៃមានមុខមាត់ពេលហ្នឹងយើងអាចផ្ដល់នៅមួយទៀតគឺគេហៅថាក្របខណ្ឌអីមួយឲ្យគាត់ទៅហ្នឹងបាទហ្នឹងដែរខ្ញុំចង់បានដែរខ្ញុំជាចំណុចមួយដែលយើងជ្រើសរើសកីឡាករប្រចាំប្រទេសយើងបានបាទអូមដំណើរជាមួយនឹងក្រសួងឬក៏សហព័ន្ធដែលគាត់បានគិតគូរពីបញ្ហាហ្នឹងអូមដំណើរហ្នឹងអ្នកធុរកិច្ចអ្នកជំនួញដែលគាត់មានលុយមានកាក់នេះគាត់ស្រឡាញ់អូមមកថាគាត់អ្នកជំនួញម្នាក់ធំដុំនៅខេត្តអូបបាថាកំពង់ធំមួយចោះបាទគាត់ថាអូគាត់ជួយទៅនុកបរងនៅក្នុងមជ្ឈមណ្ឌលវឹកហាត់របស់ខេត្តហ្នឹងជាអីគេជាសម្ភារៈជាអីគេជាអាហារហូបចុកជាអីគេជាថ្នាំពេទ្យថ្នាំសកលដើម្បីឲ្យកីឡាករកីឡាករនីនៅក្នុងមជ្ឈមណ្ឌលមួយហ្នឹងគាត់ថាអឺទោះបីជាយ៉ាងណាក៏ដោយគឺយើងមានអ្វីអ្វីគ្រប់គ្រាន់អញ្ចឹងអ្នកជំនួញអ្នកដែលមានលុយគាត់ទៅស្រឡាញ់អានឹងដែរទៅបាទអ្នកធុរកិច្ចអានឹងគឺទៅមុខហ្នឹងចូលរួមជាមួយនឹងអ្នកដែលមានអាជីវកម្មធំធំបាទបើសិនគាត់ចង់លើកស្ទួយនៅវិស័យគុនខ្មែរបាទសូមអាដាមលោកអញ្ញាដែលចំណុះខេត្តហ្នឹងគាត់មានលទ្ធភាពគាត់ជួយទៅបាទខ្ញុំជឿជាក់ថាធ្វើបានហើយហើយពេលខ្លះទៅគាត់អត់បានដឹងអាចំណុចហ្នឹងតែឥឡូវខ្ញុំប្រហើបទៅឥឡូវគាត់ឲ្យបងប្អូនជួយ share ទៅឲ្យថ្នាក់ដឹកនាំយើងបានដឹងទៅតាមចំណុះខេត្តគឺចង់ស្ថនុំពោរបស់ខ្ញុំគឺបង្កើតក្លឹបឲ្យបាន1ទៅ2បាទប្រចាំខេត្តរៀងខ្លួនទៅប្រចាំខេត្តបាទគឺហើយយើងបានកីឡាករល្អហើយយើងមកប្រកួតប្រជែងមកទីក្រុងភ្នំពេញមកតើខេត្តមួយណាដែលអាចបាទជ្រើសរើសកីឡាករប្រចាំប្រទេសបានខ្ញុំជឿជាក់ថាមានមិនអត់ទេហើយហេតុអីបានថាបងប្អូនចេះថាកីឡាករយើងអត់មានកីឡាករប្រចាំប្រទេសបាទខ្មែរយើងមិនអត់មានកីឡាករប្រចាំប្រទេសវាយជាមួយនឹងប៊ូខៅបានហេតុអីបានអញ្ចឹងមកឥឡូវសប្តាហ៍ថ្ងៃនេះយើងក្លឹបដែលល្បីមានតែប្រមាណនៅក្នុងទីក្រុងភ្នំពេញទេបងប្អូនបាទបាទអញ្ចឹងធនធាននៅប៉ែកខាងលិចខ្ញុំចង់និយាយឲ្យថាប៉ែកខាងលិចទៅខាងបទីបញ្ជ័យបាត់ដំបងអីមោងពូស័តអីហ្នឹងគឺសិតតែមានធនធានកីឡាករដាស់ល្អនឹងកាយសម្បទាបាទសិតតែខ្មែរគេហៅថាខ្មែរអង្គរណាមែនទេមានកំណប់អ្នកខ្លាំងយើងនៅពីសពេញរបស់ខ្មែរគាត់ថាយករោគវិធីគោះពួកគាត់មកបានអោយបានច្រើនតែឥឡូវខ្ញុំមួយទៀតនេះជាសិស្សយោបល់របស់ខ្ញុំមួយទៀតបាទខ្ញុំឃើញអញ្ចឹងហើយមួយទៀតនៅតាមអង្គភាពដូចជាកងកម្លាំងបលីបាទមាននិយាយទៅទៅហ៊ានកីឡាករនៅខ្ញុំនិយាយដល់នេះប្រទេសថៃគឺគាត់មានកីឡាករដូចថាទៅហ៊ានភាគច្រើនគឺគាត់ចេះវាយចេញពីទៅហ៊ានចេញពីកងកម្លាំងគឺគាត់ចេះវាយបាទ50ទៅ60%ហើយអញ្ចឹងបាទហើយកាយសម្បទានៃតាហានគឺគាត់បានឆ្លងកាត់វគ្គបាទលុតដំខ្លួនគាត់រួចទៅហើយបើសិនជាអង្គភាពមានគ្រូបង្វឹកដល់ល្អហើយប្រចាំនៅក្នុងអង្គភាពនោះមួយនៅក្នុងខេត្តខ្ញុំជឿថាគាត់ក៏មានក្របខណ្ឌស្រាប់អានេះ
ទៀតខ្ញុំមកចង់ជ្រើសរើសកីឡាករល្អប្រចាំប្រទេសបានលូត្រាតនៅក្នុងអង្គភាពនឹងឲ្យកងកម្លាំងនឹងហាត់ដែលគាត់មានចង់ឆន្ទៈចង់វាយផងគាត់ចង់ធ្វើការផងអាហ្នឹងជាចំណុចមួយដែលល្អហើយគាត់អត់ប្រាកដក្នុងការហូបចុកឯងថាគាត់មានក្របខណ្ឌគាត់ស្រាប់ដែរនេះបងខ្ញុំដែរខ្ញុំចង់បានណាបាទល្អល្អស្ដាប់នេះបងប្អូនយើងគឺគាត់ខានទៅចង់និយាយថាគាត់មិនសូវបានទទួលនៅយោបល់បែបអញ្ចឹងច្រើនណាពួកគាត់បាននិយាយថាបងឡោសំណាងនិយាយគឺសុទ្ធតែយោបល់ល្អទាំងអស់បាទនិយាយសុទ្ធតែយោបល់ល្អទាំងអស់អូខេអូយតាពុតខ្ញុំចង់ទៅជឿយោបានច្រើនមកទៀតបងខ្ញុំនិយាយបានទៅជឿអញ្ចឹងហ្នឹងណាតែខ្ញុំបានបងឡោសំណាងបានមកទៅជឿគឺយើងបានដឹងនៅទាំងរឿងសពបែបយ៉ាងធ្វើម៉េចឲ្យពិភពគុណរបស់យើងពិភពបដាល់វិស័យបដាល់របស់យើងដើរទៅមុខបានបាទបាទឥឡូវសរុបមកវិញថ្ងៃនេះខ្ញុំបានជួប Legend បដាល់ពីររូបគឺលោកផិនសុផលបាទហើយនិងលោកឡោសំណាងហើយប្រធានបទរបស់ខ្ញុំជាមួយនឹងលោកផិនសុផលគឺនិយាយអំពីការសួរសុខទុក្ខនៅពេលដែលគាត់បាត់មុខពីមជ្ឈដ្ឋានទូទៅជាពិសេសគឺបដាលនោះជាង10ឆ្នាំដែលគាត់បានទៅសំងំលាក់ខ្លួនពួនអាត្មានៅក្នុងទីដ៏ជ្រៅនៅឯខេត្តប៉ៃលិនដែលសារតែគាត់មានបញ្ហាបាក់ទឹកចិត្តចំពោះអ្វីដែលបានកើតឡើងកាលពីជាង10ឆ្នាំមុនហើយរួមទាំងមានបញ្ហាគ្រួសារខ្លះផងគាត់វិសតែនឹងបាត់បង់ជីវិតនៅក្នុងពិភពលោកនេះទៅហើយតែគាត់ទេវតាជួយគឺគាត់បានរស់មកវិញប៉ុន្តែនិយាយមិនកើតគឺចោះបំពង់កហើយនឹងមានស្នាមរបួសមកទល់ពេលនេះគឺក្នុងពេលដែលគាត់សម្រេចចិត្តថាតើជីវិតរបស់គាត់ស្រស់បំប្រងដល់កម្រិតណាទៀតមានបងប្អូនជាច្រើនបានផ្ដល់ជាយោបល់និងផ្ដល់ជាថវិកានៅក្នុងការជួយជ្រោមជ្រែងក្នុងជីវភាពរបស់គាត់តាមរយៈទី1ទទួលផ្ដល់នៅថវិកាតាមរយៈបងឡោសំណាងនៅលើការជីកដងគាត់មិនបានគិតម្នាក់ឯងទេគឺគាត់គិតជារួមនៅក្នុងទីតាំងដែលគាត់រស់នៅមានអណ្ដូងមួយស្មើនឹងមានជីវិតរស់នៅដ៏ស្រស់បំព្រងសម្រាប់ក្រុមគ្រួសារប្រមាណគ្រួសារនៅក្នុងសហគមន៍របស់គាត់ក្រៅពីនោះគឺគាត់ចង់មានអារម្មណ៍សប្បាយចិត្តនឹងការចិញ្ចឹមសត្វរបស់គាត់ដូចជាគាត់និយាយថាចង់មានទ្រុងមាន់ចង់មានមាន់អីចឹងទៅបាទអញ្ចឹងបានន័យថាបងពិនសុផលបានត្រឡប់មកវិញនៅជីវិតមួយដែលគាត់តស៊ូហើយបងប្អូនក៏យើងចាំមើលទាំងអស់គ្នាបាទតែគាត់សប្បាយចិត្តដល់កម្រិតណាគាត់និយាយអត់បានទេបាទបានត្រឹមតែបើកមាត់មហោបហើយយើងកាត់យល់អញ្ចឹងបានជាគាត់អង្គុយពីចិនគាត់អង្គុយស្ដាប់ប៉ុន្តែគាត់ដឹងរឿងអស់ហើយគាត់ទៅសេបានបាទគាត់ទៅសេបានចំណែកឯការតិចរបស់ខ្ញុំជាមួយនឹងបងឡោសំណាងគឺដូចគ្នាដែរគឺសួរនាំអំពីជីវភាពហើយនឹងអតីតកាលរបស់គាត់ខ្លះតែសំខាន់បំផុតគឺនាពេលបច្ចុប្បន្នថាតើគាត់កំពុងគិតអ្វីបងឡោសំណាងបាននិយាយច្រើនណាស់ជាពិសេសគឺក្រៅតែពីការជួយទៅនុកបរងរឿងរបស់បងផិនសុផលគឺជាការចង់បង្កើតនៅក្លឹបបដាល់ហើយនឹងការផ្ដល់យោបល់ចំពោះអ្វីដែលនឹងគេហៅថាការអភិវឌ្ឍនៅក្នុងវិស័យគុនខ្មែរនេះជារឿងសំខាន់បំផុតហើយជាពិសេសគឺការបដែផ្ដាំទៅលើវិន័យបាទការចង់ខ្លាយជាកីឡាករល្អទៅសំខាន់បំផុតវិន័យបាទកុំធ្វើម៉េចកុំឲ្យប្រឆាំងជាមួយវិន័យប្រឆាំងជាមួយវិន័យស្មើនឹងធ្វើឲ្យខ្លួនឯងអស់ន័យបាទអញ្ចឹងឥឡូវចុងក្រោយតើបងសំណាងមានអ្វីដើម្បីនិយាយដល់បងប្អូនសប្បុរសជនក៏ដូចជាទស្សនិកជនចំពោះដំណើរការធ្វើការជាមួយនឹងបងផិនសុផលក៏ដូចជារឿងផ្ទាល់ខ្លួនជាមួយ
បាទបងប្អូនអរគុណបងប្អូនជនរួមជាតិបាទជាទីគោរពបាទជាចុងក្រោយខ្ញុំសូមថ្លែងអំណរគុណនៅទឹកចិត្តបាទដូចថាស្រឡាញ់នៅវប្បធម៌ខ្លួនឯងហើយនឹងស្រឡាញ់នៅបងប្អូនជាតិសាសន៍តែមួយបាទចេះជួយគ្នាបាទខ្ញុំឃើញថាបងប្អូនខ្មែរយើងគាត់តែតែជឿឆ្អើនៅរាល់ទុក្ខលំបាកដែលបងប្អូនជាខ្មែរដូចគ្នាតែតែយកចិត្តទុកដាក់នៅរាល់ទុក្ខលំបាកផ្សេងផ្សេងមិនថាបងប្អូនផលមិនថារាល់សកម្មភាពផ្សេងផ្សេងប្រជាពលរដ្ឋដែលខ្វះខាតបាទគាត់តែតែរួមគ្នាធ្វើហើយធ្វើទៀតធ្វើហើយធ្វើទៀតបាទធ្វើឲ្យមនុស្សអស់សង្ឃឹមទៅជាមានក្តីសង្ឃឹមបាទអានេះជាទឹកចិត្តខ្មែរដូចគ្នាហើយជាការសនុំពោចុងក្រោយខ្ញុំគ្រាន់ថាជាកលាករផ្ដោតទៅលើអ្វីដែលខ្ញុំអាចដាស់តឿនអ្វីដែលអាចឲ្យវិស័យគុណខ្មែររីកចម្រើនគឺខ្ញុំសូមសនុំពោដល់បងប្អូនទាំងអស់ជនរួមជាតិបាទជួយលើកតម្កើងជួយរក្សានៅវប្បធម៌គុណខ្មែរហើយសូមអំពាវនាវដល់សម្ដេចតេជោហើយលោកជំទាវកតេប្រពន្ធដិតហើយនឹងរួមទាំងអាដាមលោកអញ្ញាមន្ត្រីសពមុខសពការជួយដល់វិស័យគុណខ្មែរបាទជាបរមរានរបស់យើងយើងមិនអាចបំភ្លេចបានយើងត្រូវកសាងប្រឹងប្រែងទាំងអស់គ្នារួមទាំងបងប្អូនប្រជាពលរដ្ឋផងបានវិស័យគុណខ្មែរនឹងរីកចម្រើននេះជាការសំណុំពរនឹងចុងក្រោយដែលខ្ញុំចង់និយាយបាទឥឡូវនេះខ្ញុំមានឱកាសបាទជាមួយនឹងក្រុមគ្រឿងកីឡាបាទបានឲ្យខ្ញុំផ្ដល់ឱកាសខ្ញុំបានរៀបរាប់ពីវិស័យគុណខ្មែរនឹងអរគុណច្រើនទឹកចិត្តដែលបងប្អូនជួយដល់វិស័យកីឡាគុណខ្មែរបាទបាទអញ្ចឹងអរគុណជាថ្មីម្ដងទៀតដល់បងឡៅតំណាងអរគុណដល់បងផលិតផលជូនពរបងសុខភាពល្អជូនពរបងមានស្មារតីរឹងមាំហើយបងខ្ញុំនឹងបានទៅមើលចំការបោះបងខ្ញុំបើសិនជាបងសម្រេចចិត្តថានៅប៉ៃលិនពូខ្ញុំផ្ញើមេមន់ខ្លះផងបាទហើយរឿងធ្វើត្រង់មន់ខ្ញុំសុំម៉ៅធ្វើតែខ្ញុំបានទៅធ្វើជាមួយតែធ្វើអស់ប្រហែលអានឹងខ្ញុំចាញ់បាទកាប់អសីខ្លួនឯងទៅដល់ទីខ្លួនឯងទៅបាទដល់លុយប្រមាណឥឡូវខ្លួនឯងទៅកាប់អសីទៅខាត់ឲ្យថែមទៀតទៅខ្លួនឯងទៅសិដ្ឋានក៏ចង់ជួយអញ្ចឹងណាអញ្ចឹងរឹងតឹងឡើងទៅបងណាខ្ញុំនឹងមានឱកាសបានទៅលេងដល់ប៉ៃលិនខ្ញុំឡាយដល់បងប្អូនបានមើលអញ្ចឹងឥឡូវយើងដឹងពីមូលដ្ឋានក៏ច្បាស់លាស់ហើយអញ្ចឹងយើងសុកទុកយើងតភ្ជាប់ផ្សារជាមួយគ្នាបាទដោយប្រព័ន្ធគេទំនើបផងបាទបាទហើយវាបានទូរស័ព្ទមកគ្រឿងមកយ៉ាងហោចណាស់มันបាននិយាយលឺតែបាទក៏បានឃើញមុខគាត់គាត់សរសេរបានអីសួរសុខទុក្ខទៅបងប្អូនអត់អីទេហើយឥឡូវហ្នឹងឃើញថាពន្លឺជីវិតនៃថ្មីរបស់គាត់ចាប់ដើមបាទពីចំណុចហ្នឹងហើយឥឡូវអាស្រ័យទៅលើខ្លួនគាត់បាទអាស្រ័យទៅលើខ្លួនគាត់ហើយឥឡូវគាត់ក៏បានប្រាប់ខ្ញុំថាគាត់មានក្តីសង្ឃឹមឡើងវិញបែបពេលបានជួបជាមួយនឹងប្រជាពលរដ្ឋបាទប្រហែលថ្ងៃហ្នឹងគាត់ឲ្យឃើញខមមិនឃើញអីថាឲ្យមានក្តីសង្ឃឹមទៅបាទកុំឲ្យហត់អត់សង្ឃឹមនឹងអូយអរគុណបងសំណាងមែនទេអរគុណបងសំណាងចំពោះការផ្ដល់យោបល់ច្រើនយោបល់សុទ្ធតែល្អល្អបាទថ្ងៃនេះបានជួបកវីពិពន្ធបងប្អូនដោយសារលោកស៊ីឋាននឹងគាត់បកកែសួរពេកប៉ិនតិចផងប៉ិនតិចបាទអានេះខ្ញុំតែជួបហើយជួបមកມັນគេថាស្លឹកឈើມັນឆ្ងាយពីគល់ណាដូចលោកគ្រូធំម៉ាសរីដូចបេះដាក់បាទតាំងពីសំលេងតាំងពីកាយវិការតាំងពីការយកចិត្តទៅដាក់វិស័យកីឡាគឺគាត់ផ្សារភ្ជាប់ជាមួយនឹងដូចថាគាត់តាមដានគាត់យកចិត្តទៅដាក់មែនទែនអញ្ចឹងបាទ
បាទមិនមែនតែម្នាក់ឯងទេតើធ្វើឲ្យជោគជ័យទីក្រុមជាក្រុមបាទបាទបាទអរគុណអញ្ចឹងចុងក្រោយបើសិនជាបងប្អូនចំណាប់អារម្មណ៍ចង់ទៅជាជាមួយផុនសផលគឺត្រូវតេទៅបងឡៅសំណាងចង់មានអ្វីជូនបងផុនសផលសូមតេទៅបងឡៅសំណាង011 33 39 63បាទហើយសូមពំនាំដំណឹងនេះបាទទៅដល់បងប្អូនទាំងអស់សូមគុំបាក់ទឹកចិត្តនេះសោះក្នុងការធ្វើឲ្យមួយប្រឡោះពលឺមានសូមគុំគិតទៅកន្លែងងងឹតបាទទៅកន្លែងពលឺទៅជួបជាមួយអ្នកមានច្បាប់នោះយើងនឹងរកឃើញផ្លូវដំណើរជីវិតមួយ18ការបាត់បង់វាបាត់បង់ទៅហើយក៏ប៉ុន្តែសូមគុំឲ្យបាត់បង់នៅអ្វីដែលជាខ្លួនយើងម្នាក់ដែលជាមនុស្សម្នាក់នោះនៅក្នុងផែនដីអរគុណចំពោះការតាមដានកម្មវិធីគ្រប់គ្រងរឿងកីឡារបស់ Facebook Page របស់ស្ថានីយ៍ទូរទស្សន៍ My TV យើងនឹងជួបគ្នារៀងរាល់សប្តាហ៍ថ្ងៃអាទិត្យវេលាម៉ោង11ដល់ម៉ោង12ថ្ងៃត្រង់ហើយខ្ញុំនឹងបានជួបជាមួយលោកឡាវសំណាងដូចជាលោកផុនសផលនៅគ្រាឱកាសល្អណាជាថ្មីម្ដងទៀតដើម្បីតាមដានអំពីការវិវត្តចំពោះដំណើរការរបស់ពួកគាត់ដែរបាទអរគុណបងទាំងពីរបាទអរគុណសូមជម្រាបលាបាទ